គឺរឿងសង្ឃៈព្រាមរឿងហ្នឹងឈ្មោះសង្ឃៈព្រាមសងជាងខសង្ឃៈព្រាមរឿងទី143ចាំទេញាតិញោមញាតិញោមអើយអើយញាតិញោមចាំទេអត់ចាំទេសង្ឃៈព្រាមរឿងទី143ណាញាតិញោមហើយញោមណាស្អែកទៀត144ស្អែកញោមមកខាន់ស្អែកមកទៀត145អើមករាល់ថ្ងៃរឿងហ្នឹងឡើងរហូតបើថាអត់មកអត់មានរឿងឡើងទេចឹងសង្ឃៈព្រាមហ្នឹងនៅក្នុងរវងកញ្ចក់លោកអ្នកប្រាជ្ញសរសេរសភៅហ្នឹងមានបណ្ឌិតសុងស៊ីជាដើមគាត់ថាគុណនៃការធ្វើទានចំពោះបញ្ញខេតដល់ប្រសើរគុណនៃការធ្វើទានចំពោះបញ្ញខេតបញ្ញៈប្រែថាបុណ្យខេតខេតហ្នឹងខេតខេតហ្នឹងណាខេតៈហ្នឹងណាហៅថាស្រែដូចយើងដាក់ខេតតកែវអញ្ចឹងខេតហ្នឹងខស្រៈអេតចិនតដូចគ្នាគឺខេតខេតតៈប្រែមកថាស្រែដល់បញ្ញៈខេតគឺស្រែបុណ្យស្រែបញ្ញៈបុណ្យស្រែបុណ្យដល់ដាក់ខេតតកែវស្រែតកែវអញ្ចឹងបានញាតិញោមច្រើនឥឡូវនៅក្រុងតិចទៀតបានចុះទៅខេត្តច្រើននិយាយចឹងខ្ញុំចុះខ្ញុំនៅខេត្តនេះឥឡូវនេះបានខ្ញុំនៅស្រែណាអញ្ចឹងបានគេហៅខេត្តខេត្តតកែវខេត្តកណ្ដាលនឹងសិតតែពាក្យថាស្រែបញ្ញខេត្តបុណ្យអញ្ចឹងនៅក្នុងហ្នឹងលោកដាក់ថាគុណនៃការធ្វើទានចំពោះបញ្ញខេតដល់ប្រសើរនរណាខ្លះស្រែបុណ្យញាតិញោមអើញាតិញោមញាតិញោមមើលអ្នកមុខឆ្លើយអ្នកក្រោយមើលអ្នកពោរៀងណែនរណាអ្នកស្រែបុណ្យនរណាអ្នកស្រែបុណ្យព្រះសង្ឃស្រែបុណ្យនេះមើលស្រែនេះឃើញស្រែហ៎អង្គុយស្រែស្រែស្រែពីនេះរហូតដល់នោះស្រែទាំងអស់ណែស្រែល្អចង់អស់សាលាឆាន់អង្គុយហ៎ស្រែបាទស្រែបុណ្យស្រែបុណ្យហើយនឹងស្រែធ្វើនឹងខុសគ្នាណាញោមស្រែដែលយើងធ្វើរាល់ឆ្នាំយើងយកពូជយកទៅដាក់នៅស្រែយើងត្រូវភ្ជួរត្រូវរាស់ត្រូវដាក់ជីត្រូវព្រោះត្រូវថែស្មៅមែនទេញោមណោះហត់ណាស់តម្រាំបានផលអ្នកធ្វើស្រែណែនេះញោមអ្នកពោរៀងអ្នកពោរៀងស្រែច្រើនណាស់វាលហលហេវអើពោរៀងព្រៃវែងពីរាំងអីនេះកចំកចុំអីនេះសើស្រែច្រើនណាស់កាអាត្មានៅកន្លោះហ្នឹងដើរទេសច្រើនដល់ហ្នឹងឥឡូវវាមិនមែនកន្លោះទេឥឡូវវាកន្លោះដែរវាកន្លោះចាស់ហើយអញ្ចឹងបានន័យថាស្រែនោះយើងធ្វើពិបាកយ៉ាងណាស្រែបុណ្យនេះក៏រៀងពិបាកដែរប៉ុន្តែមិនពិបាកដល់ស្រែនោះបាទអត់ពិបាកដល់ស្រែនោះតែក៏រៀងពិបាកដែរណាសំខាន់ធ្វើខ្លួនឯងឲ្យសមស្របទៅនឹងការយកបុណ្យយកទៅដាក់នៅនឹងស្រែឃើញទេញាតិញោមហើយស្រែនេះទៀតបើស្រែនោះចេះឃ្លានទេញោមមើលឲ្យតែទឹកជ្រោះអាណាតែនេះខែក៏តែឃ្លានខែប្រាំងក៏តែឃ្លានក៏តែឃ្លានថ្ងៃត្រង់ក៏តែឃ្លានអាងាកក៏តែឃ្លាននេះស្រែហ្នឹងអញ្ចឹងតើអញ្ចឹងមួយឆ្នាំពីរឆ្នាំមួយឆ្នាំធ្វើពីរបីដងស្រែនោះប៉ុន្តែស្រែនេះតើធ្វើរាល់ថ្ងៃហើយឲ្យញោមមករាល់ថ្ងៃមិនបាច់ទេយូរយូរមកម្ដងទៅបានណាញើទៅលុយចាំអាត្មាធ្វើឲ្យណាញោមណាហ្នឹងហើយនេះស្រែហើយស្រែបុណ្យនេះ ផ្ញើពុទ្ធគឺសម្បូរឲ្យទៅវិញណាញោមណាហ្នឹងហើយប៉ុន្តែមិនមែនខំពូជពីបុណ្យហ្នឹងទេណាស្រែញាតិញោមធ្វើរាល់ថ្ងៃយកពូជយើងសង្ឃឹមផលពីហ្នឹងមែនទេញោមនេះដាក់ពូជហើយតែពីហ្នឹងវិញទេផ្លែវាឲ្យមកគ្រប់ទិសដឹងមកពីណាខ្លះទេនិយាយមែនមើលមើលមកស្មានិយាយមែននិយាយមែនបើស្រែយើងដាំពូជយើងហ្នឹងតបាក់ដល់ច្រូតមកពីហ្នឹងនេះនៅនេះផលបានកន្លែងផ្សេងហើយជាតិផ្សេងទៀតចាំស្រាប់រឿងហ្នឹងបន្តិចដល់កន្លងទៅហើយព្រះសម្មាសម្ពុទ្ធយើងហ្នឹងព្រះអង្គបានចាប់កំណើតកើតជាព្រាហ្មណ៍មហាសាលមួយរូបនៅនឹងទឹកដីរបស់នសីអញ្ចឹងលោកមើលទៅវាវិលខ្សាច់ធំហើយថ្ងៃពងបើកថ្ងៃថ្ងៃបដើកូនទៀតបានន័យថាដីខ្សាច់ហ្នឹងគឺក្តៅហើយតែព្រះបច្ចេកពុទ្ធលោកគ្មានក្តៅប្របាទលោកអីទេលោកនិមន្តធម្មតាអញ្ចឹងតែអ្នកដែលមានសទ្ធាដោយសង្ឃព្រាហ្មណ៍បរមពោធិសត្វលោកកើតចិត្តសទ្ធាជ្រះថ្លាប្រសិនណាបើឯងប្រគេនស្បែកជើងដល់លោកប្រហែលជាកាត់បន្ថយការក្តៅនឹងខ្លះឃើញទេញោមព្រះបរមពោធិសត្វសង្ឃព្រាហ្មណ៍លោកមិនទាទេប៉ុន្តែនឹកឃើញហើយបើសិនជាបានស្បែកជើងមកគូឲ្យមានលោកទៀតដំណើរបែបត្រជាក់ស្រួលមិនជាក្តៅអីម្លឹងញាតិញោមអើយឃើញលោកអត់ទាតែចិត្តបុណ្យរបស់អ្នកចង់ធ្វើនឹងនឹកឃើញដោយអាត្មាតែស្រែញោមមួយឆ្នាំធ្វើ3ដង2ដងតែស្រែនេះធ្វើរាល់ថ្ងៃប៉ុន្តែអត់ទាទេស្អែកមកធ្វើទៀតក៏បានខានស្អែកក៏បានមិនមកក៏បានអត់ក៏បានមកក៏អមិនមកក៏អត់ចេះវិញតោះនិយាយទៅអត់និយាយមកក៏បានមិនមកក៏ទៅច្បាស់អត់មកបានទេមិនអត់មែនទេណាប៉ុន្តែអត់ចេះទាទេអត់ទាឃើញព្រះបច្ចេកពុទ្ធលោកអត់ទាទេលោកមានទៅទាសង្ឃព្រាហ្មណ៍ណាអោព្រាហ្មណ៍អាត្មាក្តៅណាអាត្មាសុំស្បែកផងអាត្មាសុំឆាត់ផងក្តៅលោកមានទាទេញាតិញោមអត់មានទេប៉ុន្តែយើងនេះយើងខ្លួនឯងអ្នកចិត្តបុណ្យដែលកើតឃើញលោកមុនដើរអញ្ចឹងនិមន្តកាត់ផ្លូវដែលខ្សាច់វាខ្សាច់អញ្ចឹងលោកក្តៅឬក៏មានកម្ដៅពីលើមកតែសង្ឃព្រាហ្មណ៍អ្នកគិតតាអញ្ចឹងក៏យកស្បែកជើងហើយនឹងឆាត់ប្រគេនព្រះបាច់ហ្នឹងលោកក៏បានពាក់ពាក់ឲ្យលោកបាំងឆាត់ពាក់លោកបាំងឆាត់តិចអស់សង្ឃព្រាហ្មណ៍ឃើញទេញោមញាតិញោមញាតិញោមញាតិញោមឃើញកើតចិត្តជ្រះថ្លាឥឡូវដូចឥឡូវហ្នឹងចឹងញោមប្រគេនប្រសង់ដល់ពេលប្រសង់ឆាន់មើលទៅតំណងតែឆ្ងាញ់កើតចិត្តសប្បាយអូទៀតអញដាក់ទៅលោកឆាន់ឆ្ងាញ់ណាសួរលោកសុំថាអត់សុំទេប៉ុន្តែញោមត្រូវតែមកធ្វើអញ្ចឹងអញ្ចឹងកើតចិត្តជ្រះថ្លាបុណ្យរបស់សង្ឃព្រាហ្មណ៍វាកើតអញ្ចឹងកើតត្រង់ដែលថាពេលដែលលោកដើរតិចលោកបាំងឆាត់គាត់កើតចិត្តសប្បាយរីករាយនឹងបុណ្យណានឹងត្រង់ហ្នឹងគេហៅថាបុណ្យលឺឯងញោមហើយអត់សុំទេអត់មានសុំទេនឹកឃើញខ្លួនឯងតែក្នុងនាមយើងជាពុទ្ធបរិស័ទយើងមើលទុកធរៈប្រសង់ចាំបាច់សុំធ្វើអីណាញោមណានឹងចាំបាច់សុំទៅអីដូចយើងចិញ្ចឹមកូនអញ្ចឹងណាកូនយើងទៅណាមកណាយើងដឹងថាកូនយើងប៉ុណ្ណេះអាយុប៉ុណ្ណេះត្រូវការអីអាយុប៉ុណ្ណេះត្រូវការអីហើយមើលទៅខ្លាចក្រៃលោកភ្លេចក៏ជាដាស់ដាស់ទឿនម្ដាយខ្ញុំត្រូវការស្បែកជើងយើងលេចអូភ្លេចនឹកឃើញស្បែកជើងកូនឃើញទេប្រសងអញ្ចឹងដូចគ្នាបើញោមមិនចាប់ញោមមិននឹកឃើញអាត្មាចេះតែបង្ហោះចោលទៅញោមឃើញក៏ឃើញអត់ហើយបើថាឆាតទៅសុំត្មងអត់ដែលទេញោមញោមមាន Facebook ញោមញោមមាន Telegram អីជាមួយអាត្មាមិនដែលអាត្មាឆាតសុំញាតិញោមទេ តែញោមដាវីពោលទៀតថាមើលឲ្យបន្តមានតែអញ្ចឹងតែឲ្យតែឆាតសុំណាម្នាក់ដែលឮថាសំលេងអាត្មាវលេងញោមមកអាត្មាសុំអង្គបាវផងអាត្មាសុំទឹកត្រីយួរផងអាត្មាសុំអំបិលមួយថង់ទៀតយកមកជួយឧបត្ថម្ភកូនសិស្សអាត្មាអត់ដែលសុំទេញោមដែលឮមាន friend មួយអាត្មាដែលឮញោមសវីអីដែលឮដែរអត់ដែលបានឆាតសុំញាតិញោមទេមិនបានមិនសុំធ្វើអីសទ្ធាញោមមានញោមធ្វើទៅមែនទេញោមហើយបើសទ្ធាញោមមិនមានញោមពេលដែលយើងទៅសុំញោមមិនទៅតល់ផ្លូវចិត្តក៏មិនអត់ឲ្យតែទាស់ឲ្យលោកសុំដែរដែរពេកឃើញទេហ្នឹងទៅសារលោកសុំដដែលដដែលពេកមកធ្វើម៉េចលោកសុំហើយអញ្ចឹងបុណ្យហ្នឹងកើតពីអីកើតពីទិសទាល់ណែអាបុណ្យដែលកើតពីទិសទាល់ផលមកវិញបានមកដោយសារទិសទាល់ដែរសុំបិណ្ឌបាតញាតិញោមមានសទ្ធាជ្រះថ្លាចូលរួមជួយកសាងចក្រានបាយពងធ្វើនៅវត្តប្រាសាទនាងខ្មៅតាមសទ្ធាជ្រះថ្លាអាចតំណងមកតាមអាត្មាមកប៉ុណ្ណេះបានត្រូវទៅសេចឹងស៊ីម៉ងមកតោនមកប៉ុណ្ណេះឥតម្ដុំប៉ុណ្ណេះដៃមកសរសៃប៉ុណ្ណេះអត់ចាំមិនបានផុសទេផុសចោល Facebook ខ្លួនឯង page ខ្លួនឯងមានណាថាមែនទេញាតិញោមណែដល់ពេលញោមញោមរុញវាមាន friend ជាមួយគ្នាវាមាន like page នឹងជាមួយគ្នារុញរុញទៅឃើញបើសិនជាចាប់កុសលមួយលោកខ្លះបែបល្អខ្លះក៏ទេមកតាណាចូលរួមប៉ុណ្ណេះអត់កើតចេញពីការសុំញាតិញោមទេញោមញោមឃើញខ្លួនឯងតើណាញោមណាណាញោមណាធ្វើម៉េចបើសម័យនេះគេហៅថាសម័យបណ្ដាញសង្គមយើងធ្វើតែយើងផុសតែយើងកើតចិត្តបុណ្យញោមញោមធ្វើទៅថតទេសនាអាត្មាទេសក៏ដោយក្នុង YouTube ក៏ដោយក្នុង page ក៏ដោយអាត្មាអត់ដែលដាក់ថាសូមញាតិញោមអញ្ជើញចូលទស្សនាស្ដាប់ក្នុងទូរស័ព្ទទាំងអស់គ្នាអត់បានប្រាប់ទេចូលក៏ចូលចូលក៏អត់ទៅផុសចោលណាញោមណាណាញោមណាមិនមើលញោមមើលក្នុងក្នុង page ក៏ដោយផ្ទាល់ line ហ្នឹងក៏ដោយអាត្មាថាផ្សាយផ្ទាល់ធម្មទេសនាថ្ងៃត្រង់គាត់ខ្មៅញោមណាមើលក៏មើលញោមមើលក៏អត់អាត្មាខំញោមទៅអីមែនថាអាញោមអើយអញ្ជើញចូលមើលផងជួយ like ជួយ share ឲ្យផងជួយ like ជួយ share ជួយ comment ឲ្យផងថាអត់ទេជួយជួយក៏អត់ទេមើលមើលមកព្រោះអីព្រោះអាហ្នឹង page អាត្មាទៅហើយនោះអាត្មាមានទូរទស្សន៍ត្រូវតែ live ចឹងណាមែនទេញាតិញោមតែអ្វីដែលកើតចេញពីចិត្តញោមគឺជ្រះថ្លារបស់ញោមធ្វើចង្ហាន់ហ្នឹងក៏ញោមធ្វើជ្រះថ្លារបស់ញោមអត់មានកើតពីការស្នើសុំហ្នឹងហើយត្រឹមហ្នឹងគេហៅថាបុណ្យណាញោមណាចឹងបានអាត្មាពេលខ្លះឮសគាតិចជាតិញោមដែលទេប្រាប់តែឮហ្នឹងរឿងថាលោកបិណ្ឌផងសុំផងបិណ្ឌអានេះផងសុំអានោះផងបិណ្ឌអានេះសុំអានេះថែមទៀតវាសគាតិចធ្វើឲ្យញោមហ្នឹងបាត់បង់សទ្ធាអស់ឯងដាក់មីត្រូវមកកញ្ចប់លុយ500លោកបិណ្ឌបានកងបាវទៀតហើយមាន500មីមកកញ្ចប់បិណ្ឌដល់កងបាវឃើញឃើញញោមញោមបាត់បង់អាការសទ្ធាហ្នឹងអស់ហើយមែនទេញោមហើយនេះអាត្មាមិននិយាយខ្សែអាត់មុនមុនវីដេអូមុននិយាយហ្នឹងដើម្បីអីឲ្យញោមកើតចិត្តជ្រះថ្លាវាជួបបុគ្គលបែបហ្នឹងក៏ដោយបើជ្រះថ្លាតែ500ដាក់តែកណាមានតែអត់ឲ្យញោមនោះអស់ចិត្តអេដូចមិនកើតទេលោកសុំហើយលោកសុំហើយទឹកតលោកលោកសុំហើយមិនអាចទេញាតិញោមអ្នកឲ្យរមែងទឹកចិត្តអ្នកសុំឃើញទេឃើញទេអ្នកឲ្យរមែងទឹកចិត្តអ្នកសុំអ្នកសុំរមែងទឹកចិត្តអ្នកឲ្យអ្នកដែលសុំញយញយនៅនឹងនឹងបាត់ញាតិបុរាណថាអញ្ចឹងចឹងបើសុំញាតិពេកជួបសុំជួបសុំអត់ទេអត់មានញាតិទេអស់ហើយអស់ញាតិសាក់ញោមពោរៀងញោមពោរៀងតែសុំញាតិពេកអស់ញាតិដែរមែនទេញោមណាណាកុំសុំញាតិពេកផ្ទះចិត្តខាងក៏ដោយខ្ទឹមក៏មកសុំអាមេរិកក៏មកសុំអាទឹកត្រីក៏មកសុំមីចេងក៏ទៅសុំសុំយូរយូរបិទទ្វារមកជឿមកទៀត ចឹងបិទទ្វារហ្មងកុំសុំញឹកពេកណែបើអត់សូវដែរសុំណាយូរយូរសុំម្ដងអាហ្នឹងប្លែកហ្មងណាញោមណាណាញោមណានឹងដូចអាត្មាបាទដែរសុំឯងដល់យូរយូរអាត្មាសុំម្ដងមកផុសផាច់មើលទៅសភាពមិនស្រួលសង្ឃព្រាមប្រាប់អ្នកទាំងអស់គ្នាថាឲ្យត្រៀមដឹងថាមិនស្រួលហើយសង្ឃព្រាមក៏ដោយឧបថាកៈរបស់សង្ឃព្រាមនឹងក៏ដោយបរិភោគអាហារឡើងពេញពេញពោះហើយក្រៅពីនឹងមិនឆ្លាតស្លាប់នៅក្នុងសំពៅនឹងអស់ដោយឡែកសង្ឃព្រាមនិងឧបថាកៈពីរនាក់ហ្នឹងគាត់ហូបឆ្អែតហើយគាត់ឡើងទៅអាក្តោងខ្ពស់ជាងគេហ្នឹងគាត់លោតមកអត់ផុតពីអាលោកធំធំហ្នឹងគាត់លោតប្រាវហើយចាប់ដើមហែហើយដឹងកោះឯណាត្រូវឯណាចេះតែហែហ្នឹងញាតិញោមគិតថាបើងាប់ក៏យកបើមិនងាប់ក៏យកចុះបើមិនហែក៏ងាប់ហែក៏ងាប់chứហែចោលមែនទេញោមណាហើយបើមានត្រីវិស័យមានម៉ែបអីមើលដឹងនៅសល់ប្រមាណគីឡូទៀតដល់គោកអត់ដឹងនៅណាចេះតែហែហែអ្នករក្សាសមុទ្រទេវតារក្សាសមុទ្រឈ្មោះនាងមេខលាបុណ្យព្រះបរមពោធិសត្វសង្ឃព្រាមធ្ងន់ពេកព្រោះបុណ្យដល់កំពូលហើយប្រគេនប្រសង់មុនចុះមកកើតចិត្តចេញជាបុណ្យទៅហើយណាណែនេះញាតិញោមអញ្ចឹងអាចមិនអាចអត់សង្គ្រោះសង្ឃព្រាមបានបើថាមិនសង្គ្រោះក្បាលទេវតាហ្នឹងនឹងបែក7ភាគណាញោមបុណ្យគេធ្ងន់ណាអញ្ចឹងនាងមេកលាក៏បង្ហាញខ្លួនថាឥឡូវយើងជួយសង្គ្រោះអ្នកឯងដឹងថាអ្នកឯងមិនដឹងហេតុអាទេប៉ុន្តែដឹងថាយើងជួយសង្គ្រោះឲ្យប្រទះក្តាមមួយស្រង់ជីវិតហ្នឹងឆាប់មកដល់ត្រើយជួយស្រង់ណាញោមឧបថាទេវតាអត់ជួយព្រោះអត់មានបុណ្យឃើញទេញោមអត់បានធ្វើបុណ្យប៉ុន្តែហែលប្រទះក្តារមួយគ្នាអត់អាចជំលឿនឲ្យរូតឲ្យដល់ត្រើយបានញ៉ាំងរឹតនឹងអត់ទៅអត់បានព្រះបរមពោធិសត្វតែមនាលទេវតាហេតុអីបានជួយសង្គ្រោះតែយើងចុះកូនចៅយើងម្នាក់ហេតុអីមិនជួយសង្គ្រោះទេវតាប្រាប់ថាអត់បុណ្យញោមអើយអើយញោមវាអត់បុណ្យជួយមិនកើតវាអត់បុណ្យព្រះបរមពោធិសត្វថាអញ្ចឹងបើសិនចុះបើបុរសនេះមានបុណ្យថាបើមានបុណ្យជួយបានព្រះបរមពោធិសត្វថាបុណ្យដែលខ្ញុំធ្វើប្រគេនស្បែកជើងព្រះបច្ចេកពុទ្ធប្រគេនឆាត់ព្រះបច្ចេកពុទ្ធមុននឹងចុះមកសំពៅនេះខ្ញុំបានបុណ្យប្រមាណសូមជូនទៅអ្នកឯងនេះអ្នកហ្នឹងគឺឧបថាកៈគាត់ដែរសូមឲ្យអ្នកឯងជ្រះថ្លាអនុមោទនាបុណ្យរបស់យើងដូចដែលយើងបានទៅធ្វើដែរហើយមនុស្សភ័យហើយមិនជ្រះថ្លាមិនមែនទេញោមសាធុសាធុសាធុជ្រះថ្លាណាសូមបានចំណែកបុណ្យហ្នឹងផងសិតតែបុណ្យហ្នឹងទៅឆ្លងទៅឧបថាកៈហ្នឹងទៅទេវតាជួយសង្គ្រោះបានឃើញទេញាតិញោមបានមកដល់ត្រើយទាំងអស់គ្នាដល់ពីរៀនអាស័យវិញទាំងអស់គ្នារស់រៀនមានជីវិតចឹងបានព្រះបរមពោធិសត្វថាអោណោះបុណ្យមានអានុភាពដូច្នេះទៅញ៉ាំងឲ្យយើងបាននៅរស់រហូតមកដល់ពេលនេះសួរថាព្រះបរមពោធិសត្វសង្ឃព្រាមធ្វើជាមួយព្រះបច្ចេកពុទ្ធគឺស្រែបុណ្យតែផលមិនមែនបានពីព្រះបច្ចេកពុទ្ធទេមកបានពីនាងមេខលាឯណានោះចឹងបាទអាត្មាថាស្រែនៅនេះណាតែផលមិនមែនមកពីស្រែហ្នឹងទេផលនឹងបានមកពីកន្លែងផ្សេងផ្សេងគ្រប់ទីកន្លែងលឺទេញាតិញោមចឹងសូមឲ្យបុណ្យរបស់ញោមញោមហ្នឹងណាកើតមាននៅថ្ងៃនេះហើយបុណ្យហ្នឹងនឹងទទួលបានពីគ្រប់មជ្ឈដ្ឋានដោយអានុភាពរបស់បុណ្យសូមអនុមោទនាចប់ហើយចប់ហើយប៉ុណ្ណឹងចប់ការសម្ដែងពធទេសនាប្រមាណប៉ុណ្ណេះលើខ្វះយ៉ាងណាសូមសប្បុរសញោមញាតខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទញោមញាតបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនសមត្តាធម្មទេសនានិទានជាដករឿងទី143សំកាលៀនចប់សង្ខេបផ្លៃប៉ុណ្ណេះឯងអេវ៉ាំងព្រោះថាបញ្ញាប់ទៅស្រុកកំពង់ត្រាចនឹងម៉ោង6ចាទេសទៅ ទៅកំពង់ត្រាចទៅចេញពីកំពង់ត្រាចទៅគិរីវង្សតាមតានីទៅកើតវិញអញ្ចឹងបានមកនេះមុនគេហ្នឹងបាទដាក់ឲ្យម៉ោង2ហើយដល់ឃើញសបុតនេះដាក់ម៉ោង3អញ្ចឹងបាទមិនសូវមានញាតិញោមមកតាន់ខុសគ្នាដាក់ខុសគ្នាឥឡូវបុណ្យអភិសេកជូនញាតិញោមទាំងអស់គ្នាស្ដាប់មុននឹងយើងបានពិធីបុណ្យចូលឆ្នាំរបស់យើងខ្លះចប់ខ្លះមិនទាន់ចប់ប៉ុន្តែបានស្ដាប់ធម៌បន្តទៀតញោមប្រុសញោមស្រីញោមចាស់ញោមក្មេងទាំងអស់គ្នាថ្ងៃនេះពេលនេះរដូវនេះគេហៅថាចូលឆ្នាំថ្មីអាយុរបស់យើងកើនមួយឆ្នាំទៀតកើនទេកើនបើកើនអញ្ចឹងចិត្តដល់ថ្ងៃហើយបើចិត្តដែរកំមុំកន្លោះគេចិត្តបានប្តីប្រពន្ធដល់ទៅពេលចាស់អញ្ចឹងចិត្តចូលមេនបើអញ្ចឹងយើងត្រូវដើរទៅមុខទាំងអស់គ្នាបើសិនជាជីវិតយើងរស់បាន80ឧទាហរណ៍អាត្មាឧទាហរណ៍ជីវិតរស់បាន80ឥឡូវ75វានៅសល់តែ5ឆ្នាំទៀតតែបើជីវិតត្រូវរស់ដល់90ឥឡូវ85វានៅ5ឆ្នាំទៀតតែបើជីវិតវាត្រូវរស់បានត្រឹមតែ20ឥឡូវ18នៅតែ2ទៀតទេប៉ុន្តែយើងវាអត់ដឹងទាំងអស់គ្នាញោមមានញោមណាដឹងថ្ងៃស្លាប់ទេតែលោកទេហ្នឹងអត់ដឹងថ្ងៃលោកងាប់ថ្ងៃណាផងអត់ដឹងទាំងអស់គ្នាណាញោមក៏មិនដឹងអាត្មានេះក៏មិនដឹងប្រគុណម្ចាស់គ្រប់ព្រះអង្គក៏មិនដឹងអ្វីដែលជារឿងសំខាន់គឺពិចារណាដោយបញ្ញាយកមកត្រេះរិះហើយចេះសង្វេគតក់ស្លុតតើចេះសង្វេគតក់ស្លុតអ្នកដឹងខ្លួនឯងមុខនឹងស្លាប់បុគ្គលនោះចេះធ្វើបុណ្យខ្លះតែបើអ្នកមិនដឹងខ្លួនឯងស្លាប់ដោយសម្គាល់ថាខ្លួនឯងអាយុវែងអានឹងប្រកាសជាមិនចេះធ្វើបុណ្យទេញាតិញោមចាំស្ដាប់ព័ត៌មានចប់ចូលឆ្នាំហើយគេសរុបគេបូកលទ្ធផលមនុស្សងាប់ក្នុងរដូវចូលឆ្នាំប្រមាណបូកលទ្ធផលរបួសធ្ងន់ហើយស្រាលប្រមាណនៅស្រុកសំរោងវាយបាក់កញោមបាក់កកម្មវិធីគេរំកំសាន្តហ្នឹងវាយបាក់កងាប់នឹងកន្លែងទៅមកអាហ្នឹងមួយងាប់អាហ្នឹងដឹងងាប់ហ្នឹងមួយបើនៅបុកគ្នាព្រឹកមិញបុកតគ្នាញោមបុកតគ្នាដួលឡើងពេញខ្នល់មិនដឹងជាស្លាប់ប្រមាណអីនៅប្រមាណអានេះឯងដែលយើងគួរគិតពិចារណាទាំងអស់គ្នាថាតម្លៃតែយើងសបាយត្រេកអរនឹងការទាញអារម្មណ៍របស់យើងវាភ្លេចឲ្យរឿងជីវិតដែលត្រូវស្លាប់មែនទេញាតិញោមវាភ្លេចគិតតែរឿងជីវិតដែលយើងត្រូវស្លាប់កូនចៅញោមខ្លះកូនចៅប្រុសប្រុសមិនតិចទេមិនក្រោមពី10កេះទេតាមអាត្មាដឹងមិនក្រោមពី10កេះទេបើមិនក្រោមទេពី10កេះអាចត្រឹម10កេះឬលើស10កេះបន្តិចបន្តួចតើហើយឡើងថ្លៃតាមអាត្មាសាកសួរមើលទៅនឹងតសួរគេបានមានរឿងទេបើមិនសួរអត់រឿងទេទេញោមវាមានអាមួយធឺ40000ជាងវាមានអា30000ជិត40000មួយកេះហើយអាគ្រាន់បើទៅវាឡើង50000ហើយយើងមើលគិតមើលអាត្មាឃើញចំណុចទាំងអស់ហ្នឹងបានយកមកពិចារណាទាំងអស់គ្នាថាតើបុណ្យនៅត្រង់ណាតើនរណាអ្នកបានបុណ្យមកចូលឆ្នាំហ្នឹងនរណាអ្នកបានបុណ្យអ្នកបើទៅទៅបានយាយទៅវិញណាស្អាតស្អាតអញ្ចឹងសសស្គុះហ្នឹងទៅជាបានបុណ្យច្រើនទៅវិញសម្រាប់កូនចៅញាតិញោមជួបជុំគ្នាសប្បាយរីករាយភ្លេចបុណ្យភ្លេចទានភ្លេចសន្សំសេចក្តីល្អខ្លាចតែរឿងស្លាប់ទៅវាអត់បុណ្យមិនដឹងទៅណាណាញោមខ្លាចរឿងប្រុសទៅលេងទៅប្រែតទៅនោះមិនដឹងថ្ងៃណាមកវិញចៃដន្យ92កាប់ដូចប្រែតញាតប្របាទពុំវិសាមិនដឹងថ្ងៃណាត្រឡប់មកវិញហើយដឹងថ្ងៃណាបានមកស្ដាប់លោកទេសទៀតមែនទេអ្នកជាបៃ មែនអត់អាហ្នឹងអញ្ចឹងនេះអាត្មាមិនបញ្ជាក់អីច្រើនទេញាតិញោមបានជ្រាបទាំងអស់គ្នាហើយក្នុងពិធីបុណ្យនោះតែអាត្មាលើកឡើងសម្ដែងក្នុងប្រវត្តិរបស់មហាបាសកក្នុងសាសនាជូនញាតិញោមស្ដាប់ក្នុងដំណើររឿងឧបាសកទី7ដែលមានឈ្មោះរបស់គាត់ថាសូរៈអំពន្ធៈសេដ្ឋីឧបាសកក៏ដែលជាសេដ្ឋីមួយរូបជ្រះថ្លាក្នុងពុទ្ធសាសនាជ្រះថ្លាមិនកក្រើកមិនញាប់ញ័រមិនរំពើកមិនរេដោយចុងស្រល់អ្នកខ្លះជ្រះថ្លាប៉ិនរេញោមញោមអើយញាតិញោមខ្លះជ្រះថ្លារេតិចនេះតិចនេះស្គាល់ចុងស្រល់ហ្នឹងរេចឹងនេះថាល្អរេទៅនោះនោះថាល្អរេទៅនោះតែសូរៈអំពន្ធៈសេដ្ឋីឧបាសកគាត់អត់រេទេជ្រះថ្លាគឺមើងរបស់គាត់គាត់ជាសេដ្ឋីមួយរូបនៅនឹងទឹកដីនៃក្រុងសាវត្ថីគាត់បានទទួលការតែងតាំងអំពីព្រះសម្មាសម្ពុទ្ធនៅវត្តចេតពុនថាជាកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងមានសទ្ធាមិនកក្រើកតើសទ្ធាគាត់អត់កក្រើកអត់រំពើកអត់ញាប់ញ័រអំណាចនៃបុណ្យរបស់គាត់បានដោយសារចេះសម័យអតីតកាលក្នុងកាលសម័យពុទ្ធពនាមបត្តមុត្តរៈសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងឡើងក្នុងលោកកាលនោះមានភិក្ខុសង្ឃនិងមានពុទ្ធព្រះអង្គបានសម្ដែងធម៌ប្រោះព្រះភិក្ខុសង្ឃនឹងច្រើនប្រោះពុទ្ធបរិស័ទនឹងច្រើនរហូតដល់ទៅបរិស័ទខ្លះជ្រះថ្លាចូលទៅស្ដាប់ធម៌ព្រះអង្គបត្តមុត្តរៈនឹងច្រើនណាស់ញាតិញោមទាំងចាស់ទាំងក្មេងទាំងអ្នកមានទាំងអ្នកក្រនឹងទៅស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធបត្តមុត្តរៈនឹងយ៉ាងកក្រឹកកក្រែងដោយតួអង្គរបស់សូរៈអំពន្ធៈសេដ្ឋីនឹងគាត់ទៅស្ដាប់ដែរតែទៅស្ដាប់ទៅវាចំពេលព្រះអង្គលោកសម្ដែងធម៌ហើយតែងតាំងឧបាសកមួយរូបដែលជាអ្នកជ្រះថ្លាមានសទ្ធាមិនកក្រើកចំពោះព្រះសម្មាសម្ពុទ្ធជាកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងមានសទ្ធាអត់កក្រើកមសុខតើគាត់នឹងឃើញព្រះអង្គតែងតាំងនឹងចង់បានណាញោមចង់បានតំណែងនឹងគេណាឯងបើសិនជាបានពុទ្ធមួយអង្គណាតែងតាំងឯងតំណែងអញ្ចឹងដែរមិនដឹងជាអយ៉ាងម៉េចអស្ចារ្យយ៉ាងម៉េចបានជួបព្រះអង្គហើយព្រះអង្គប្រកាសសរសើរលើអស់ឧបាសកទាំងឡាយផ្នែកខាងមានសទ្ធាមិនកក្រើកមិនកម្រើកទៅបានជ្រះថ្លាចង់បានតំណែងហ្នឹងក៏ធ្វើទានញោមនិមន្តព្រះវិខុសង្ឃធ្វើទានបំពេញទានរហូតចង់ឲ្យកណនាក្នុងមួយកាប់ហ្នឹងឲ្យរាប់ថាប្រមាណបានអាហ្នឹងបើកាប់កបិតអាចរាប់ធ្នេបាននេះប្រមាណធ្នេមួយកាប់កៈហ្នឹងរាប់បានតែអាកាប់ដែលត្រូវកណនាពុទ្ធមួយព្រះអង្គមួយព្រះអង្គសន្សំបារមីមួយកាប់មួយកាប់ហ្នឹងច្រើនមិនដឹងទៅរយៈកណនានឹងរៀបរាប់យ៉ាងម៉េចឲ្យអស់ចឹងមួយសែនកាប់គាត់អញោមអហាក់បីដូចសេចក្តីប្រាថ្នារបស់គាត់នឹងបានស្អែកចាអសបាយរីករាយខំលះបង់ពេលវេលាឆ្លៀតពេលវេលាបំពេញបុណ្យស្វែងរកនៅសេចក្តីល្អមិនឲ្យពេលមួយខណៈមួយពេលនឹងរំលងសេចក្តីល្អចោលគាត់ទេយើងចឹងដែរណាញោមញាតិញោមអើយយើងចឹងដែរពេលរបស់យើងមិនត្រូវឲ្យរំលងក្នុងមួយថ្ងៃអត់មានបុណ្យសោះទេកាលណាឲ្យរំលងខាតជីវិតរបស់យើងខំរស់អាណិតអាយុយើងញោមអាយុ70ឆ្នាំអាណិតអាយុអាណិតត្រង់តែ70ឆ្នាំបាបគ្រាន់តែសាច់បាបអស់60ឆ្នាំបាត់ហើយអាណិតអាយុសល់តែ10ឆ្នាំបានចូលរសិលគេ60ឆ្នាំចោលទៅទេណាញោមណ៎នឹងមានញោមខ្លះ60ឆ្នាំទៅទេបុណ្យក៏បុណ្យទៅជួបបុណ្យក៏បុណ្យទៅរួចពីបុណ្យបាបចឹងទៅ ទៅមករកសិលឃើញដល់ខ្លួនជាឧបាសិកាអាយុ60បាត់ខាតទៅទេឥឡូវយើងតាំងចិត្តកុំឲ្យវាខាតព្រោះញោមសង្កេតពិនិត្យមើលខ្លួនឯងដឹងហើយពេលវេលាសម្រាប់ញោមក្នុងមួយថ្ងៃតើបាបចូលច្រើនឬក៏បុណ្យចូលច្រើនញោមប្រកាសជាដឹងខ្លួនឯងណាមែនទេញោមញោមដឹងខ្លួនឯងទេក្នុងមួយថ្ងៃតើបាបចូលច្រើនឬក៏បុណ្យចូលច្រើនគិតខ្លួនឯងមើលទៅដឹងហើយមួយថ្ងៃបាបប្រមាណកជើចូលហើយមួយថ្ងៃបុណ្យប្រមាណកជើចូលហើយបើយើងគិតទៅឃើញថាបុណ្យវាចូលច្រើនត្រេកអរទៅអណោះអាត្មាឯងចំណាយពេលធ្វើបុណ្យវាច្រើនជាងអាធ្វើបាបតែបើពិចារណាទៅឃើញបាបចូលច្រើនជាងអានឹងទៀងណាទៀងទៅប្រែតហ្មងញោមទៀងហ្មងណាញោមណោះហើយមិនបាច់សួរលោកទេដូចកូនកណាធ្វើប៉ុណ្ណេះបានបុណ្យប្រមាណសួរអត់ត្រូវព្រោះបាបមកកណោធ្វើបុណ្យតែមួយទៅសួរលោកដែរឥឡូវយើងសួរមើលញាតិញោមដែលមានអ្នកណាដែលសួរលោកដូចកូនកណាអាលកមន់បានអានិសង្សបានគេដែលសួរលោកដែរដែលសួរលោកហ៎ដែលកូនមើលកណាអង្គុយលេងបៀមកចូលឆ្នាំនេះបានបុណ្យប្រមាណដែរគេមិនសូវសួរទេគេសួរតែតើសុំសិលរាល់ថ្ងៃបានបុណ្យប្រមាណគេច្រើនសួរចឹងតែខំដាក់បាតលោកនៅមុខផ្ទះបានបុណ្យប្រមាណចឹងសម្រាប់ឧបាសកនោះមិនឲ្យគណៈនឹងទៅរំលងតទេតទេទេញាតិញោមបងប្អូនប្រុសស្រីអ្នកធ្វើការដូចគ្នាញោមយើងថ្ងៃច័ន្ទអង្គារពុធពហុសុក្រសៅរ៍ការងាររហូតតើការងាររហូតចូលការងារចេញការងារសម្រាប់1ម៉ោង2ម៉ោងចូលការងារទៀតតើមានពេលណាសំបុត្រមែនទេញោមមែនអត់មានពេលណាសំបុត្រដល់ពេលចំថ្ងៃសៅរ៍អាទិត្យថាចង់ទៅបុណ្យវាអត់បានអាបុណ្យនោះទៀតជាប់ការជាប់អីណាទៀតចប់ទៀតមានពេលណាសំបុត្រចឹងគណៈហ្នឹងដែលយើងកុំឲ្យគណៈហ្នឹងរំលងចូលឆ្នាំតនេតនេហ្នឹងគួរណាស់3 4ថ្ងៃហ្នឹងអបបុណ្យដល់កប់កពូលណាញោមថ្វាយអង្គមយាយតាក៏បានបុណ្យជូនយាយតាក៏បានបុណ្យស្ដាប់ធម៌ទេសនាក៏បានបុណ្យស្រង់ព្រះក៏បានបុណ្យអគោរពបោះសម្អាតទីសេនាសនៈសំគួរក៏បានបុណ្យខ្លាចទៅរកបុណ្យអត់ឃើញមនុស្សយើងដែរចង់បានបុណ្យបើតតែលុយច្រើនមិនបានបុណ្យច្រើនអត់ទេបុណ្យស្រួលរកប៉ុន្តែមនុស្សអត់ចេះរកជឿទេអ្នកចបៃជឿអត់ហ្នឹងបុណ្យស្រួលរកប៉ុន្តែមនុស្សអត់ចង់រកមិនចង់រកទេបុណ្យវាពិបាកណាស់ហើយមនុស្សយើងចឹងឲ្យធ្វើបុណ្យពិបាកធ្វើតែបើឲ្យធ្វើបាបស្រួលស្រួលញោមឲ្យធ្វើបុណ្យម្នាក់ម្នាក់រារែករារែកតែបើឲ្យធ្វើបាបសបាយរីករាយតែបើសម្រាប់ដោយអាត្មាលើករឿងហ្នឹងមកឲ្យពិចារណាអញ្ចឹងសម្រាប់សម័យពុទ្ធកាលមុនសម័យពុទ្ធកាលដែលគេចង់បានកុសលមួយមួយហ្នឹងគេលះក្នុងគណៈមួយមួយគឺបរិបូរដោយបុណ្យជាប់ជានិច្ចគាត់មិនយូរប្រហែលគាត់ស្លាប់ទៅញោមអាយុយើងប្រហែលក៏ដោយវាបំផុតថ្ងៃស្លាប់គាត់ស្លាប់ទៅបានអន្តរទេវលោកមនុស្សលោកទេវលោកមនុស្សលោកមនុស្សលោកទេវលោករហូតមកដល់សម័យពុទ្ធព្រះនាមសមណគោតមសូរៈអម្បដ្ឋសេដ្ឋីគាត់ចុះអំពីទេវលោកមកកើតក្នុងផ្ទៃនាងសេដ្ឋីនីមួយរូបឪពុកជាសេដ្ឋីម្ដាយជាសេដ្ឋីនីនៅទឹកដីក្រុងសាវត្ថីហ្នឹងញោមកើតមកសម្បូរដោយទ្រព្យសម្បត្តិតែជាអកុសលដំបូងឡើយអត់ជួបព្រះមិនយល់ពុទ្ធមិនយល់ពធប្រសង្ឃហ្នឹងយ៉ាងម៉េចទេញោមជ្រះថ្លាពុទ្ធក៏មិនដឹងជ្រះថ្លាយ៉ាងម៉េចជ្រះថ្លាពធក៏មិនដឹងជ្រះថ្លាយ៉ាងម៉េចជ្រះថ្លាប្រសង្ឃក៏មិនដឹងជ្រះថ្លាយ៉ាងម៉េចថ្ងៃមួយព្រះអង្គទ្រង់ប្រមាណមើលនិស័យសត្វតាមរបៀបពុទ្ធកិច្ចព្រះអង្គទាំង5ប្រការទី1គឺពេលព្រឹកព្រះអង្គទ្រង់យាងបិណ្ឌបាតទី2គឺរសៀលព្រះអង្គសម្ដែងធម៌ប្រោសសត្វហើយទី3ពេលព្រលប់ព្រះអង្គឲ្យឱវាទព្រះភិក្ខុសង្ឃទី4ពេលអាត្រៀតព្រះអង្គដោះស្រាយនៅ ធម្មបញ្ហារបស់ទេវតាសាកសួរព្រះអង្គចិត្តភ្លឺនេះព្រះអង្គប្រមាលមើលនៅនិស័យរបស់សត្វតើសត្វណាមានឧបនិស្ស័យខ្លះគួរនឹងតថាគតបានអនុគ្រោះត្រូវប្រោះបានមគ្គបានផលពិចារណាពិចារណាប្រមាលមើលប្រមាលមើលទៅឃើញសូរៈអំពតៈសេដ្ឋីជាអ្នកដល់នៅសោតាញោមញាតិញោមអើយយល់ទេដូចមិនសូវយល់ទេតាមមើលមុខទៅរឿងស្មាននៅឃើញបបាក់ស្ដាប់ធម៌ហ្នឹងបានទេសរឿងឲ្យស្ដាប់តើទេសរឿងយើងយកអាដំណើររឿងហ្នឹងយកមកពិចារណាសម្រាប់សាច់រឿងជីវិតយើងដែលត្រូវធ្វើបុណ្យហ្នឹងវាខណៈដោយសទ្ធិហ្នឹងដែរឬក៏អត់ដោយឧបាសកហ្នឹងដែរឬក៏អត់ហ្នឹងដល់ស្ដាប់ចឹងបានយល់មិនស្ដាប់ស្ដាប់អូព្រោះធម៌ព្រោះដឹងព្រោះត្រង់ណាញោមធម៌ព្រោះអាហ្នឹងដល់ស្ដាប់ឲ្យពិចារណាចឹងបានដឹងព្រោះដល់ទៅពេលមានទ្រព្យសម្បត្តិស្ដុកស្ដំជាសេដ្ឋីបរិបូរណ៍ដោយសម្បត្តិប៉ុន្តែមិនដែលបានជួបពុទ្ធពធប្រសង្ឃណែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពិចារណាឃើញថាសូរៈអំពតៈសេដ្ឋីជាអ្នកគួរដល់នៅសោតាអញ្ចឹងព្រះអង្គក៏ទ្រង់ប្រដាប់បាតជីវរសង្ឃដីអីជាដើមអញ្ចឹងទៅព្រះអង្គឃ្លុំហើយព្រះអង្គទ្រង់និមន្តធ្វើដំណើរទៅកាន់ផ្ទះរបស់សូរៈអំពតៈសេដ្ឋីអត់ដែលជួបព្រះញាតិញោមមើលព្រះមិនដែលជួបព្រះសង្ឃមិនដែលជួបធម៌មិនដែលស្ដាប់តែដល់ជួបភ្លាមដូចហាក់បីដូចជាធ្លាប់ជួបព្រះអង្គថ្ងៃណាមួយញោមមើលញាតិញោមធម៌មិនដែលស្ដាប់ព្រះមិនដែលជួបព្រះសង្ឃមិនដែលជួបស្រាប់ដល់ទៅពេលជួបភ្លាមហាក់បីដូចជាខ្លួនឯងធ្លាប់ជួបពីថ្ងៃណាម្ដងជួបភ្លាមដូចជ្រះថ្លាជាមួយលោកត្មងញោមយកនៅរូបប្រមាណៈជ្រះថ្លាដោយយករូបព្រះអង្គជាអារម្មណ៍អានឹងនិស័យនិស័យដែលគេបំពេញពីអតីតអាចារ្យសង្ស័យចិត្តតែមើលឲ្យកូនឯងលៀងលៀងឯងមើលទៅទៅបន្ទោអាចារ្យអត់បន្ទោកូនឆ្លោះគ្នាញោមបន្ទោអាចារ្យសង្ស័យអាចារ្យហ្នឹងមើលអត់ច្បាស់តែមកកូនឯងសិតតែសុកសុកសុកអីសុកអងអីមានតុកអងជ័យអងអីសេរីសួស្ដីមែនអងអីគ្មានអងមួយទេសិតទុកហ្នឹងណែឥឡូវយើងគិតមើលមកពីរឿងអីខ្លះទៀតមើលខែមើលឆ្នាំមើលថ្ងៃអត់ត្រូវគ្នាទេញោមស្អប់លែងនិយាយញោមស្អប់កូនភាសាហ្នឹងលែងនិយាយអញប្រាប់ថាកុំឲ្យយកហើយហ្នឹងវារឹងនេះសថាគេអញ្ចឹងណាអញប្រាប់ហើយថាកុំយកប៉ុន្តែហ្នឹងវារឹងខែឆ្នាំអត់ត្រូវគ្នាទេស្រាប់ដល់គេការមួយឆ្នាំទៅមួយឆ្នាំអត់ដែលឆ្លោះគ្នាផងញោមអាឆ្នាំខែអត់ត្រូវគ្នានោះគេនៅវាជាអសុខគេជាអសុខគេជាមានបានគ្នាគេឯងនេះជាស្អប់ស្អប់នោះអាស្អប់កាន់តែខ្លាំងគេកាន់តែមានកាន់តែខ្លាំងអានឹងតាំងគិតហេខែខុសគ្នាទេមិនក៏វាមានម្ល៉េះខុសពីខែចាឥឡូវយើងមើលពុទ្ធញោមអើយស្គាល់ពុទ្ធទេនេះនៅក្រោយមើលមុខព្រះអង្គមើលវភៈព្រះអង្គពុទ្ធជាអង្គម្ចាស់ព្រះអង្គប្រសូតមកសហជាតិដែលប្រសូតតណាលព្រះអង្គមានប្រមាណមាន7ពនាងពពាតណាលគ្នាដែរមិនអញ្ចឹងហ៎ញោមមើលព្រះអនន្តតណាលគ្នាដែរសេះកនកៈអសិរិតណាលគ្នាដែរដើមពោធិព្រឹកតណាលគ្នាដែរឆន្ទមាតតណាលគ្នាដែរការលុទាយិអមាតតណាលគ្នាដែរខែជាមួយគ្នាពេលជាមួយគ្នាម៉ោងជាមួយគ្នាចុះមិនមួយបានទៅជាពុទ្ធមួយមិនក៏មិនព្រមទៅជាពុទ្ធមួយទៅជាសេះមួយទៅជាអនន្តមួយទៅជានាងពំពាតែឥឡូវគេទីមិនឲ្យគេបាយកលាណាមិនអ្នកឆ្នាំហ្នឹងវាត្រូវជាមួយឆ្នាំនេះអ្នកឆ្នាំហ្នឹងល្អល្អឆ្នាំហ្នឹងចុះមិនកុំទៅពុទ្ធអស់ទៅថ្ងៃអ្នកកើតពេលហ្នឹងម៉ោងហ្នឹងឃើញទេញោមញាតិញោមឆ្ងល់ទៀតហ៎ហ៊ីលោកនេះទេហ្មិនចេះនាំឲ្យឯងលេងមើលហោអស់ហើយឯងមើលមើលទៅស្មាគាត់នៅទេតែញោមទេតាមព្រះលោកសំដែងមកអញ្ចឹងអញ្ចឹងពុទ្ធទាំងអស់ប្រសូតនាគ្នា7សហជាតិវត្ថុ7អញ្ចឹង តែមិនទៅជាពុទ្ធទាំងអស់មនុស្សយើងចឹងដែរកូនខ្លះប្រសូតមកជាមួយនឹងកូនគេតាណាគ្នាចឹងដែរប៉ុន្តែកូនគេគេទៅជាកតញ្ញូកូនឯងពីលហ្មងមិនវាមិនឆ្លងគ្នាបើប្រសូតថ្ងៃជាមួយគ្នាមែនទេញោមមែនអត់អ្នកចបៃអូចបៃរីកដូចកាចបៃអានោះចឹងហ៎ញោមចឹងបានស្មាតពេលខ្លះមើលឃើញគ្នាអត់មានសេចក្តីត្រេកអរជាមួយគ្នាទេពេលខ្លះបុណ្យគេធ្លាប់ធ្វើជាមួយគ្នាញោមស្គាល់បុណ្យណានិស័យបុណ្យធ្វើជាមួយគ្នាស្គាល់ណាតែលឃើញភ្លាមស្រឡាញ់ផ្លែត្មងដឹងរឿងអីមកពីនិស័យបុណ្យជាមួយគ្នាដូចសូរៈអំពតថសិទ្ធិដូចគ្នាអញ្ចឹងមិនដែលជួបព្រះឯណាញោមតែតើជួបព្រះភ្លាមជ្រះថ្លាផ្លែឃើញទេញោមបាននិមន្តព្រះអង្គចូលទៅក្នុងគេហដ្ឋានរបស់គាត់ចូលទៅក្នុងគេហដ្ឋានក្រាលអាសនៈអីមកសំរុំអាសនៈដ៏ប្រសើរហើយក៏និមន្តព្រះអង្គទទួលផាត់ដាក់បាតដាក់អីនៅទីនឹងដោយសេចក្តីត្រេកអរសប្បាយរីករាយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពេលទទួលផាត់រួចហើយព្រះអង្គសម្ដែងញាតិញោមដឹងព្រះអង្គសម្ដែងថាម៉េចទេដឹងអីញោមបើឌីគុណឯងទេមិនទេហ៎ដឹងអីទេហ៎ដឹងហើយព្រះអង្គសម្ដែងថាមនាលលោកសេដ្ឋីសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតបុគ្គលណាមាននៅបញ្ចខណ្ឌហើយបុគ្គលនោះនឹងមាននៅសេចក្តីទុក្ខបុគ្គលមាននៅសេចក្តីទុក្ខហើយបុគ្គលនោះគឺរមែងមិនរកសេចក្តីសុខឃើញឡើយតែងតែត្រេកអរនៅសេចក្តីទុក្ខនឹងមួយជាតិទៅមួយជាតិរហូតបុគ្គលដែលកើតមករមែងគ្របដណ្ដប់ដោយអនិច្ចំមិនទៀងទុក្ខំគឺជាទុក្ខអនត្តាមិនមែនជារបស់ខ្លួនឡើយព្រះអង្គសម្ដែងអញ្ចឹងចប់ធម៌បានសម្រេចសោតាញោមញាតិញោមអើយចប់ធម៌សម្រេចសោតានេះអាសម្រេចសោតានឹងបានត្រឹមតែធម៌ប៉ុណ្ណឹងបានសោតានឹងនិស័យរបស់គាត់ដែលធ្លាប់បានបំពេញបារមីមកនឹងអញ្ចឹងចឹងត្រឹមតែធម៌ដែលលើកឡើងថាសង្ខារធម៌ទាំងឡាយមិនទៀងនិយាយតែសង្ខារធម៌ទាំងឡាយនេះពាក្យតែទាំងឡាយមិនមែនតែមួយទេបើនិយាយតែមួយគេមិនមែនថាសង្ខារធម៌ទាំងឡាយទេគឺសង្ខារធម៌ឯកជនមិនទៀងមែនពិតតែនេះមិនមែនឯកជនទេសង្ខារធម៌ទាំងឡាយហើយទាំងឡាយមិនមែនតែនៅស្រុកឥណ្ឌាទេទាំងស្រុកខ្មែរផងមិនមែនតែនៅតែស្រុកខ្មែរទេទូទាំងពិភពលោកគឺទាំងឡាយទាំងអស់សង្ខារធម៌ទាំងឡាយមិនទៀងមែនពិតនេះអត់ទៀងទេញោមញាតិញោមទៀងឬមិនទៀងទៀងឬមិនទៀងមិនទៀងញោមចំណាំទុកថ្ងៃនេះថ្ងៃទី17ខែមេសាឆ្នាំ2014នៅភូមិចបៃឃុំចបៃស្រុកអង្គរជ័យខេត្តកពតតែ50ឆ្នាំទៀតញោមបាននៅនឹងទៀតអត់ឥឡូវគិតដល់ញោមចាស់ចាស់មកមិននិយាយញោមក្មេងៗទៅមិនកើតទេប៉ុន្តែនិយាយញោមចាស់ហ្នឹង50ឆ្នាំទៀតនៅនឹងទៀតអត់កុំអត់ដឹងគ្មាននៅបាន50ទៀតទេណាញោមណាគ្មាននៅបាន50បងប្អូនតូចតូចក្រែងគាត់បាននៅអាហ្នឹងក្រៃលោទៀតអត់ទាន់ច្បាស់ទៀតតើអត់បានប្រកបតែ50ឆ្នាំទៀតទេលោកទេសនេះមិនដឹងបានប៉ុន្មានទៀតទេយ៉ាងច្រើន8ទៀតនឹងងាប់ហើយអីច្រើនជាងគេម្លេះញោមប្រមាណទៅកំណត់មិនបានទេប៉ុន្តែត្រូវដឹងថាសង្ខារធម៌ទាំងឡាយមិនទៀងឥឡូវដូចឆ្នាំមមីឥឡូវមមីអញ្ចឹងហ៎ញោមហ៎មមីឥឡូវដូចមមីកាលលើកមុនអត់មើលឥឡូវចិត្តញោមទាំងអស់គ្នាធ្លាប់ជួបមមីកាលលើកមុនដូចមមីឥឡូវអត់មមីក្រោយទៀតវាត្រូវប្រហែលឆ្នាំបានដល់មមីម្ដង12ឆ្នាំថ្ម12ឆ្នាំទៀតវាឡើង40ជាងហើយចូលអាចារ្យវត្តហើយមិនស្រួល12ឆ្នាំមមីក្រោយញោមហើយអាចារ្យបែបបដូរវេនគ្នាវិញហើយយើង ថ្មបាយបាយចាវិញហើយពេលហ្នឹងញោមបើតែហ្នឹងក៏ទីហោដែរណាញោមបងស្រីបងប្រុសបងស្រីបងប្រុសបដូរតួនាទីគ្នាទាំងអស់ត្រង់ហ្នឹងឯងដែលហៅថាមិនទៀងមែនទេញោមសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតអត់ទៀងមែនអត់ទៀងទាំងអស់ស្ថានភាពដីដូចគ្នាឥឡូវនេះស្ដីអញ្ចឹង2ដល់10ឆ្នាំទៀតដីប្រកាសជាមិនអញ្ចឹងឯងអាចខ្ពស់ជាងហ្នឹងទាបជាងហ្នឹងបើអញ្ចឹងអាចគេចាក់លុបត្រង់ណាគេធ្វើអីទៀតវាអត់ទៀងអញ្ចឹងចុះស្ថានភាពធម្មជាតិវាមិនទៀងអញ្ចឹងចុះតម្រាំជីវិតរបស់មនុស្សគិតយ៉ាងម៉េចញោមណោះណាញោមណោះមិនដឹងយ៉ាងម៉េចទៀតចុះបើសិនជាយើងគិតតែមិនទៀងដូច្នេះយើងនៅតែប្រឡាំប្រកៅជាមួយអំពើបាបទៀតតើពេលណាដែលយើងស្វែងរកនៅសេចក្តីសុខសម្រាប់ជីវិតរបស់យើងបានពាក្យចាស់ក៏ថាកុំហូបមួយពេលយកឆ្អែតមួយពេលកុំដើម្បីតែឃ្លានមួយផ្លែតហូបដើម្បីឆ្អែតមួយផ្លែតមិនប្រសើរពាក្យចាស់ក៏ថាអញ្ចឹងហ៎ញោមអាត្មាកាលស្ដាប់ភ្លាមអានភ្លាមអត់តន់យល់ទេហេតុអីបានគាត់ថាកុំហូបតាមឃ្លានកុំហ៊ានតាមចង់ធ្លាប់លើទេញ៉ាំធ្លាប់លើទេកុំហូបតាមឃ្លានកុំហ៊ានតាមចង់ត្បូងឡើយអត់យល់ទេតើយកមកគិតមកសន្ទុះធំយល់តែហ្មងញោមកុំហូបតាមឃ្លានតើអាតាមដែលឃ្លានហ្នឹងហូបតាមអាឃ្លានហ្នឹងពេលខ្លះងាប់ហ្នឹងញោមងាប់មួយទៀតបើកុំគិតថាកុំហូបតាមឃ្លានបើហូបតាមអ្វីដែលយើងឃ្លានមួយផ្លែតមួយផ្លែតហ្នឹងភ្លេចគិតកុសលដែលយើងត្រូវបានធ្វើបន្តទៀតអាងចេះកុំទៅខ្វល់បុណ្យស្អេះអស់រស់បានដល់ពេលនេះសិនណាកុំទៅខ្វល់ទៅខ្វល់បុណ្យច្រើនពេករកអីស៊ីមិនបានទេមិនបាច់ខ្វល់ទេណែអាហ្នឹងឯងតាមឃ្លានណាញោមតាមតែអ្វីដែលខ្លួនឯងគិតតែល្អក៏ប្រព្រឹត្តទៅកុំហ៊ានតាមចង់ណែអាតាមចង់នេះមិនបានទេញោមចិត្តដែលខ្លួនឯងចង់រាល់ថ្ងៃនេះមិនមែនចង់ធ្វើយាយហ្នឹងទេចង់តែចង់នោះជំទាវនោះមិនដឹងអាហ្នឹងតាមចង់ណាញោមមែនទេប្រុសអីស្មាចង់ចឹងចង់សើឯកឧត្តមមកណាញោមណោះចង់អុកញ៉ានោះប៉ិនមិនមកត្រូវអុកញ៉ាត្រូវអុកញ៉ាច់ឯនេះអាហ្នឹងចង់បានអញ្ចឹងឯងបើហ៊ានតាមដល់អ្វីដែលខ្លួនឯងចង់អត់បានទេហើយពីចាស់គាត់និយាយមួយទៀតថាឃើញដំរីជុះកុំជុះតាមដំរីដៃខ្លីកុំស្រវាអោបនំធ្លាប់ឮដែរញាតិញោមហ្នឹងត្រង់ហ្នឹងហើយដែលបានយកមកពិចារណាប្រកបដោយបញ្ញាទាំងអស់គ្នាបងសំដែងធម៌ហ្នឹងសង្ខារធម៌ទាំងឡាយវាមិនទៀងវាជាទុក្ខហើយវាជាអនត្តាសូរៈអំពថសិទ្ធិស្ដាប់ហើយបានសោតាថ្វាយខ្លួនបោះពិតព្រះអង្គខ្ញុំព្រះអង្គសូមធ្វើជាឧបាសកមួយរូបក្នុងសាសនាអញ្ចឹងទេសដល់ចំណុចហ្នឹងមានគេសួរដែរគេសួរថាម៉េចគេសួរថាចុះបើថ្វាយខ្លួនជាឧបាសកជាឧបាសិកាចាំបាច់តលតែប្រកាសខ្លួនឲ្យគេដឹងឬក៏មិនបាច់ទេបានខ្លាយជាឧបាសកឧបាសិកាដែរក្នុងចំណុចនេះទោះបីញោមមិនប្រកាសឲ្យគេដឹងញោមយកពុទ្ធពធប្រសង្ឃជាទីពឹងនៅចិត្តពុទ្ធពធប្រសង្ឃឧបាសកឧបាសិកាហើយណាញោមណាណាញោមណាសម័យព្រះមានទៅដើរប្រកាសផ្សាយឯណាញោមថ្វាយអង្គមព្រះប៉ុណ្ណឹងបបិទ្ធព្រះអង្គសូមព្រះអង្គទទួលស្គាល់ខ្ញុំព្រះអង្គជាឧបាសកមួយរូបក្នុងសាសនាផងតែប៉ុណ្ណឹងឧបាសកមួយរូបញោមព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅកណ្ដារាមចេតពុនវិញទៅមានចិត្តបាបមានចិត្តបាបកុំមកជ្រែកចិត្តពិចារណានៅចិត្តរបស់សូរៈអំពថសិទ្ធិតើចិត្តនឹងរួចស្រឡះផុតអំពីពពួកមីឬនៅពិចារណាមើលទៅតែចិត្តផុតហើយអញ្ចឹងបើមិនរូតទៅខាត់ទេប្រកាសជាកន្លងបងវិស័យរបស់យើងមិនខានអញ្ចឹងក៏មាននិមិត្តខ្លួនញោមញោមអើយស្គាល់មីទេស្គាល់អីបើលោកមិនស្គាល់ដែរនោះឃើញតែគំនូពីគូមីមុខដូចយៈឯនោះទៅវិញញោមបាទប៉ិនដឹងមីមុខអ្មេទេប៉ុន្តែមីនេះនិមិត្តខ្លួន និមិត្តយ៉ាងម៉េចធ្វើចិត្តរបស់សូរៈអំពតសេដ្ឋីហ្នឹងឲ្យបែរមករកលែងជ្រះថ្លាក្នុងពុទ្ធសាសនាវិញនិមិត្តខ្លួនធ្វើជាព្រះញោមធ្វើដូចពុទ្ធហ្មងមុខក៏ដូចពុទ្ធដំណើរក៏ដូចពុទ្ធរូបរាងកាយមហាពុរិសលក្ខណៈទាំង32ប្រការដូចព្រះទាំងអស់កាន់បាតក៏ដូចព្រះស្បង់ចីពរក៏ដូចព្រះប៉ុន្តែព្រះអង្គនិមន្តមកពេលព្រឹកមានិមិត្តព្រះនិមន្តមកពេលល្ងាចវាខុសគ្នាញោមភ្លេចគិតដល់ឯងដូចព្រះទាំងអស់ស្រាប់ប្រកាន់បាតបិណ្ឌបិណ្ឌពេលល្ងាចខុសតើខុសឥឡូវញោមឧទាហរណ៍ពេលថ្មហ្នឹងមានលោកបិណ្ឌបាតញោមឆ្ងល់ហ៎ឆ្ងល់ហ៎អេលោកនេះអាម៉េចអីមែនតើនេះខ្លាយៗទេលោកមិនមកបិណ្ឌពេលម៉ោង4ហើយមិនមកបិណ្ឌបាតទៅវិញម៉ោង3ម៉ោង4ហ្នឹងប្រកាសជាញោមឆ្ងល់តែមានផ្លេចគិតនិមិត្តខ្លួនដូចព្រះទាំងអស់ដើម្បីមកបោកសូរៈអំពតសេដ្ឋីហ្នឹងប្រដាប់បាតមកពេលរសៀលញោមហើយមិនដែលរសៀលណាព្រះយាងបិណ្ឌបាតដូចទាំងអស់បើញោមអត់ដឹងទេញោមមើលដូចព្រះទាំងអស់សំបីនិយាយក៏ដូចព្រះធ្វើដំណើរមកដល់ផ្ទះលោកសេដ្ឋីសេដ្ឋីហ្នឹងឆ្ងល់ក៏មិនជាស្អប់មិនជាខ្ពើមអីដែរព្រះថ្វាយអង្គមព្រះហើយយាងព្រះគង់លើអាសនៈដូចពីព្រឹកអញ្ចឹងហើយក៏ថ្វាយអង្គមព្រះអង្គសួរព្រះអង្គបបិទ្ធព្រះអង្គពីព្រឹកព្រះអង្គយាងមកម្ដងទៅហើយខ្ញុំម្ចាស់បានស្ដាប់ធម៌ព្រះអង្គហើយជ្រះថ្លាជាមួយព្រះអង្គចុះព្រះអង្គមានកិច្ចអីបន្តទៀតទៅបានព្រះអង្គយាងមកពេលល្ងាចរសៀលនេះម្ដងទៀតព្រះអង្គណែមាក៏និយាយប៉ុន្តែរូបនឹងរូបព្រះណាញោមមុខមាត់ព្រះនិយាយសំឡេងព្រះមាក៏និយាយមនាលលោកសេដ្ឋីតថាគតនេះប្រើពាក្យតថាគតប្រើពាក្យព្រះអង្គដូចគ្នាតថាគតបានជាមកម្ដងទៀតហ្នឹងព្រោះព្រឹកមិញទេសនាខុសចង់មកកែពាក្យហ្នឹងវិញព្រោះទេសខុសបាទនេះដែលទេសព្រឹកមិញខុសព្រឹកមិញតថាគតទេសថាសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតណែមានអនិច្ចំទុក្ខំអនត្តាខណ្ឌទាំង5ហ្នឹងវាជាទុក្ខតាមពិតទៅលោកសេដ្ឋីវាមិនមែនទុក្ខទាំងអស់ទេវាមានសុខខ្លះដែរអ្នកមកកែអញ្ចឹងញោមវាមិនមែនមិនទៀងទេវាមានអាខ្លះទៀងដែរសេដ្ឋីមានបញ្ញាជ្រាបផ្លែតហ្មងញោមធម្មតាពាក្យព្រះព្រះអង្គសំដែងឲ្យពាក្យថាតថាគតហ្នឹងណាញោមសង្ស័យមកស្អែកហ្នឹងទៅទឹកជោគហើយទេវតាបាទនៅក្នុងពុទ្ធសាសនារបស់យើងធម្មតាបុគ្គលដែលជាអ្នកប្រព្រឹត្តនៅអំពើល្អគឺបានន័យថាយកនៅកាយយកនៅវាចាយកនៅចិត្តនៅឯកជាមួយនឹងព្រះរតនត្រ័យគឺយើងតែងតែជាអ្នកសម្បូរដោយបញ្ញាប្រសើរជាងបុគ្គលដែលជាអ្នកមិនបានយកព្រះរតនត្រ័យជាទីពឹងទីរលឹកមានអ្នកកាន់ពុទ្ធសាសនាយើងនឹងច្រើនចេះពិចារណាជាពិសេសចេះនឹកឃើញនៅគុណគឺសេចក្តីល្អសំនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងសរសើរអំពីកតញ្ញូតាបារមីដែលជាបារមីជាបច្ច័យនាំឲ្យព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណដែលយើងធ្លាប់សូត្របារមី30ទានៈសីលៈនេខមៈបញ្ញាវិរិយៈខន្តីសច្ចៈអធិដ្ឋានមេត្តាឧបេក្ខាទាំងអស់នឹងឯងកើតចេញអំពីកតញ្ញូតាបារមីដែលសិនយើងមិនបាននៅចិត្តពុទ្ធសាសនាក៏ពេលខ្លះបំភ្លេចគុណរបស់លោកអ្នកមានគុណនឹងចោលភ្លេចចោលទៅទេក៏ចេះតែមានក្នុងសាសនាដទៃគេឲ្យជឿទៅលើព្រះថ្វាយបង្គំគោរពតែព្រះគេបោះបង់ម៉ែបោះបង់ឪចោលអានេះអត់ប្រសើរមែនទេញោមញាតិញោម មែនទេតែអត់ហៅដល់មិនស្រួលងូតដល់ថ្ងៃទៀតនេះបាទអញ្ចឹងអាត្មាលើកឡើងមកអញ្ចឹងដើម្បីបានជាបញ្ហាមួយក្នុងការត្រេះរិះពិចារណាប្រព្រឹត្តទៅដោយបញ្ញាក្នុងដំណើរតំណងរបស់ឧបាសកក្នុងសាសនាឧបាសកទី6ដែលព្រះពុទ្ធព្រះអង្គទ្រង់សរសើរថាជាកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងជាអ្នករៀបចំព្រះសង្ឃតជាអ្នករៀបចំទុកដាក់នៅព្រះសង្ឃនឹងដល់ខ្ចោះឥតខ្ចោះបកែបកែលោកមកយ៉ាងម៉េចក៏បានបកែខាងជាឧបថាកៈបំរើព្រះសង្ឃខ្ញុំដែលលើឧបថាកៈដែរលោកយាយដែលលើដែរអត់ដែលលើទេវត្តនៅចិត្តចិត្តគ្នាស្រួលស្រួលសួរអត់ដែលលើមែនឧបថាកៈអត់ដែលលើមែននឹងនឹងហៅថាអ្នកបំរើលោកដែលលើដែរអ្នកបំរើលោកដែលលើដែរមើលឥឡូវសួរត្រង់ដែលលើអ្នកបំរើលោកដែរហ៎លោកយាយអ្នកបំរើលោកហ៎អើយមកយាយអ្នកថ្នោតឲ្យលើងឲ្យលើងអស់ទេហ៎ចេញញោមមកដែរបម្រើលោកអីចឹងអត់ទេអូវ៉ចឹងមកនឹងបានពីណារៀបចង្ហាន់នៅឆាននេះចឹងនោះចឹងមុនមកដល់រោងបុណ្យដែលរៀបភេជ្ជៈឲ្យលោកដែរចឹងអើបើដែរអាហ្នឹងមិនបម្រើលោកសត្វអ្នកចេះនឹងគេហៅថាឧបថាកៈបាទឧបថាកៈបំរើព្រះសង្ឃយើងអត់ដែលដឹងតែយើងអ្នកបំរើព្រះសង្ឃឯងយើងអត់មានតកែលោកទេរាល់ថ្ងៃនេះអត់មានចវាយលោកទេញោមណាហ៊ានប្រើលោកញោមនឹងចុះនរកមិនអញ្ចឹងទេញោមហ៎ដែលហ៊ានហ៎ដេគុណមើលកណារកដេគុណឯងជួយហែកទឹកឲ្យមកម្រែកមើលហ៊ានរកទេអត់ហ៊ានទេមើលដេគុណរកជួយបោកស្រូវនេះមើលនឹងមានអ្នករកបោកស្រូវមានប្រសក់រកលោកបោកស្រូវហ្នឹងហើយទៅប្រើលោកឲ្យបោកដេគុណឯងតែបោកបានច្រើនកណាដេគុណមុនបិណ្ឌស្រូវកណាប្រគេណាអញ្ចឹងជួយបោកស្រូវផងកុំខ្ជិលពេកចាំមកឆាន់ស្រាប់ពេកជួយបោកស្រូវសក់ផងនឹងធ្លាប់ប្រើលោកយើងអត់មានសិទ្ធិអីបញ្ជាលោកប្រើលោកប៉ុន្តែយើងអ្នកបម្រើព្រះសង្ឃញាតិញោមដែលឮលោកទេសរឿងឧបាសិកាវិសាខាទេដែលឮទេបើដែលឮលោកទេសរឿងអនាថបិណ្ឌនេះទេដែលឮទេហ្នឹងហើយគាត់អ្នកបម្រើលោកមិនអត់ចេះឆ្លើយគាត់អ្នកបម្រើលោកហ្នឹងណាឧបាសិកាអ្នកដែលឆ្នើមឆ្លៀសវៃក្នុងអ្នកជាការបម្រើព្រះសង្ឃអត់ឲ្យខ្ចោះអ្នកកាន់ពុទ្ធសាសនាយើងត្រូវចេះអញ្ចឹងឯងចេះបំរើលោកឆាន់អីទំនប់បំរុងអីចង្ហាន់បិណ្ឌបាតអីលោកមកដល់ផ្ទះត្រូវធ្វើយ៉ាងម៉េចលោកមកដល់ផ្ទះត្រូវរៀបចំយ៉ាងម៉េចលោកមកដល់ផ្ទះត្រូវតតៈទទួលលោកយ៉ាងម៉េចអានឹងគេហៅថាជាឧបថាកៈរបស់លោកមួយទៀតយើងអត់ច្រើននិយាយអញ្ចឹងយើងនិយាយញោមថឥឡូវនេះនិយាយញោមថម៉ែខលោកញោមថលោកញោមថលោកនឹងឯងដែលជាអ្នកឧបថាកៈបម្រើលោកដោយសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅមានព្រះសារីបុត្រអីមានញោមឧបថាកៈអ្នកបម្រើអីចឹងដែរបើអ្នកបម្រើពេលដែលនិគុណត្រូវការឆាន់នេះឆាន់នោះនិគុណត្រូវការអាពាតខ្វះថ្នាំត្រូវទិញថ្នាំប្រគេនលោកនិគុណគង់នៅវត្តត្រូវការឆាន់ត្រូវការអីហ្នឹងទុកបដាក់រៀបចំប៉ុន្តែយើងឥឡូវមិនសូវទេព្រោះមួយខែពេលខ្លះភ្លេចចូលវត្តទៀតមិននិយាយរឿងតែមួយថ្ងៃទេណានិយាយមួយខែពេលខ្លះភ្លេចរកវត្តនិយាយគឺថ្ងៃនេះថ្ងៃសិលនិយាយអឺសិលភ្លេចឆឹងភ្លេចនៅឃើញថ្ងៃហ្នឹងថ្ងៃសិលឥឡូវចង់ភ្លេចសិលនេះយូរយូរទៅហើយញោមបាទអាហ្នឹងឯងដែលថាចេះតែរាវទៅរាវទៅរយទៅរយទៅ ហើយក៏ឃើញសេចក្តីល្អរបស់ខ្លួនឯងវាច្រើនឃើញសេចក្តីអាក្រក់របស់គេវាច្រើនយើងយល់ទៅអញ្ចឹងឃើញសេចក្តីល្អរបស់ខ្លួនឯងឃើញសេចក្តីអាក្រក់របស់គេវាតម្លៃចុះឡើងលែងសោកខ្វល់សម័យពុទ្ធកាលមានឧបាសកមួយរូបនឹងគាត់ឈ្មោះថាឧគតកហបតីឧបាសកគាត់កើតនៅឯហត្ថីក្រៀមស្រុកនឹងគាត់ជាកូនរបស់សេដ្ឋីអ្នកមានទ្រព្យសម្បត្តិតើអ្នកមានទ្រព្យសម្បត្តិជាសេដ្ឋីញាតិញោមស្គាល់សេដ្ឋីទេមិនស្គាល់ទេអឺទេសហ្នឹងបាច់សួរទេហ្នឹងហើយសេដ្ឋីអ្នកមានទ្រព្យសម្បត្តិសម្បូរបកែអត់ហៅសេដ្ឋីដល់អ្នកមានយើងឥឡូវអ្នកមានគេហៅអុកញ៉ាកំសាន្តតាមសួនសបាយបើហាក់បីដូចជាខ្លួនឯងឃ្លាតឆ្ងាយអំពីសេចក្តីស្លាប់ពេលដែលឃើញព្រះសម្មាសម្ពុទ្ធនិស័យនោះវាត្រូវដល់ណាញោមនិស័យត្រូវដល់ត្រូវជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធឃើញព្រះអង្គផ្លែតកើតហិរិអោតបៈឃើញផ្លែតផ្លែតកើតហិរិអោតបៈឃើញផ្លែតកើតការខ្មាស់បាបឃើញផ្លែតកើតការខ្លាចបាបកើតហិរិអោតបៈហ្នឹងអញ្ចឹងកើតខ្មាស់បាបយ៉ាងម៉េចដូចយើងសពថ្ងៃឧទាហរណ៍ណាញោមឧទាហរណ៍ថាយើងសក់ស្កូវព្រាបស្រាប់តែអង្គុយវាយបៀជាមួយក្មេងៗវាយបៀម៉ាំងម៉ាំងគេសក់ក្មេងទាំងអស់ឯងចាស់តែឯងមួយស្រាប់មកឃើញម្នាក់ទៀតគេធ្លាប់មិត្តភ័ក្តិឯងដើរមកយាយទៅណាយាយទៅវត្តស្ដាប់លោកទេយាយអត់ទៅទេហីទៅស្អីបៀនេះពងចាញ់មួយកណោនេះដល់ពេលហើយយកមកពិចារណាអោណឯងអាយុតាណាគេគេទៅស្ដាប់ធម៌ឯងអង្គុយលេងបៀខ្មាស់អានេះគេហៅថាកើតហិរិយកនៅវៈយ៉ាងបច្ចវេខិថ្វាយកវ័យយកមកពិចារណាមិនគួរអីត្រូវសបាយត្រេកអររីករាយជាមួយអំពើបាបគាត់នឹងដូចគ្នាឃើញព្រះសម្មាសម្ពុទ្ធខ្មាស់ព្រះអង្គសក្យបុត្រជាសមណៈអ្នកបួសកូនស្ដេចផងហែហោមជាសាវកខាងក្រោយខាងក្រោយមានកូនសេដ្ឋីមានកូនកហបតីមានកូនអាមាត្យនិមឺនមុខមន្ត្រីអីច្រើនជាបរិវារហើយឯងនេះក៏នៅសបាយក្អាកកាយអីអញ្ចឹងខ្មាស់ព្រះអង្គប្រអាក់ដំណើរលែងឲ្យរទេះនឹងទៅមុខឈប់អ្នកទាំងអស់គ្នាឈប់សិនឈប់យើងចុះសិនកុំអាលយើងចុះមុនសិនអ្នកទាំងអស់គ្នានៅហ្នឹងហើយយើងទៅជួបព្រះសមណគោតមសិនកុំអាលទៅមុខទៀតអត់ឲ្យធ្វើដំណើរនឹងទៅមុខទេខ្លាចទៅដល់ជួបព្រះអង្គខ្មាស់ព្រះអង្គណែមនុស្សដែលចេះខ្មាស់អញ្ចឹងមនុស្សចេះភ្ញាក់រលឹកខ្លួនឯងទេណាញោមញាតិញោមញាតិញោមអើយបាទមនុស្សដែលចេះខ្មាស់ខ្លួនឯងភ្ញាក់រលឹកខ្លួនឯងមនុស្សចេះរត់រកបុណ្យបើមនុស្សមិនចេះខ្មាស់អត់ចេះរត់រកបុណ្យទេជឿទេស្ងាត់ឈឹងជឿទេជឿទេបើអីក៏ស្ងាត់ល្អល្អយ៉ាងនេះលោកមិនលោកទេស្ងាត់យ៉ាងនេះប្រសពបើដែលស្ដាប់រត់យកហ៎ដែលលឺគេនិយាយទេដែលលឺគេឆ្លើយអាត្មាទេអូបើលឺដែរវាក៏ចាំបាច់អៀនទៅអីឆ្លើយម៉ាំងមកអីបែខ្លាចលោកញ៉ែហ្នឹងអត់មានថ្មិញផងកុំអាចកុំអៀនទេយកតោះឆ្លើយមនុស្សយើងគេថាមនុស្សចេះភ្ញាក់រលឹកមនុស្សចេះពិចារណាមនុស្សរត់រកបុណ្យព្រោះមនុស្សចេះតក់ស្លុតតែបើមនុស្សមិនចេះតក់ស្លុតអត់រត់រកបុណ្យទេមនុស្សមិនចេះភ័យអត់រត់រកបុណ្យទេមនុស្សមិនចេះខ្លាចចុះនរកអត់ខ្វល់រឿងរត់រកបុណ្យទេសប្តាហ៍ថ្ងៃយើងសម្លឹងមើលជីវិតរបស់យើងសប្តាហ៍ថ្ងៃញោមប្រុសញោមស្រីញោមចាស់ញោមក្មេងៗអីទាំងអស់គ្នាយើងមើលបើចេះខ្មាស់គេអានឹងដំណើរបែបធ្វើសេចក្តីល្អបានខ្លះប៉ុន្តែបើមិនចេះខ្មាស់គេទេធ្វើល្អមិនបានទេណាប៉ុនប៉ុនណោះណាវត្តវត្តណោះ សំខាន់កាពះនៅឃ្លានឡើយតែកាពះនៅឃ្លានទេវត្តណាវត្តអត់ខ្វល់ទេចាំកាពះឈប់ឃ្លានចាំរកវត្តកាពះឈប់ឃ្លានដាច់ខ្យល់ញោមបានឈប់កាពះជឿទេអ្នកថ្នោតរលើងកាពះឈប់ឃ្លានងាប់មែនទេញោមឥឡូវបើយើងមិនតាន់ស្លាប់ទេនៅទាំងហាងងើងក់ងើងក់កាពះនៅឃ្លានទេឃ្លានអត់ហើយចិត្តបើខ្មោចដាច់ខ្យល់ទេកាពះនៅឃ្លានទេងាប់បាត់តែចាំកាពះឈប់ឃ្លានចាំរកវត្តបានតែចាំដាច់ខ្យល់ចាំរកវត្តហើយអីដាច់ខ្យល់បាត់ទៅហើយតិចស្ដាប់អត់ឮផងយ៉ាងណាមិញយើងចេះមានហិរិអោតបៈក្នុងខ្លួនប្រសើរដូចឧបកតកបតីចឹងកុំប្រមាថទៅឈប់នឹងសិនចុះឥឡូវយើងទៅជួបព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បន្តិចសិនចូលទៅជួបព្រះអង្គថ្វាយអង្គមព្រះអង្គដោយសេចក្តីគោរពម្នាក់គាត់នឹងអត់មានណាមកទេញោមព្រោះគាត់អ្នកដំណើរមកជាមួយគ្នានៅចាំឆ្ងាយបន្តិចកុំឲ្យចិត្តព្រះគាត់ដើរមកខ្លួនគាត់មកថ្វាយអង្គមតើថ្វាយអង្គមទៅព្រះអង្គសម្ដែងធម៌ពោលធម៌ឲ្យស្ដាប់តើដល់ពោលធម៌ឲ្យស្ដាប់សរសើរអំពីបុគ្គលដែលមានបញ្ញាចេះមានការភ្ញាក់រលឹករឿយរឿយណែឈ្មោះថាបុគ្គលជាបណ្ឌិតបុគ្គលមានបញ្ញាចេះភ្ញាក់រលឹករឿយរឿយនឹងបណ្ឌិតបានចុះយើងឥឡូវវិលមកយើងមើលធម៌ហ្នឹងមិនមែនធម៌ទេសឲ្យអ្នកនោះស្ដាប់ទេទេសឲ្យយើងស្ដាប់ធម៌ព្រះទាំងអស់សិតទេសត្រូវសម័យកាលមនុស្សស្ដាប់ទាំងអស់យើងដូចគ្នាកាលណាមានបញ្ញាចេះពិចារណាខ្លួនឯងរឿយរឿយដោយសម្គាល់ថាជីវិតអាត្មាឯងមិនថិតថេរមិនមានកាលកំណត់មួយណាថាអាត្មាឯងនឹងដល់ឆ្នាំប៉ុណ្ណេះត្រូវស្លាប់ដល់ឆ្នាំប៉ុណ្ណេះត្រូវលះពេលនេះទៅដល់ឆ្នាំប៉ុណ្ណេះត្រូវបោះបង់កូនបោះបង់ចៅបោះបង់ប្តីបោះបង់ប្រពន្ធចោលមាននរណាមកកំណត់ឲ្យយើងអត់មានទេមែនទេញោមហើយនរណាដែលដឹងញោមណាដែលដឹងថាកណានៅសល់10ឆ្នាំទៀតស្លាប់ទៅដេកគុណមុនមកទេសផងមានដឹងទេបើអត់ដឹងទេឬក៏ដេកគុណឆ្នាំក្រោយកណាស្លាប់ហើយថ្ងៃនេះថ្ងៃនេះម៉ោងប៉ុណ្ណេះដេកគុណជួយគ្រីក្នុងឡងនិយាយទុកផងណាថ្ងៃហ្នឹងមកទេសបុណ្យកណាផងអត់ដឹងញោមបើអត់ដឹងឥឡូវអ្នកនៅក្នុងរោងទាំងអស់មានញោមណាដឹងទេតែលោកទេសមិនដឹងផងទទួលញោមស្រាប់តែងាប់មុនថ្ងៃទេល្មមញោមបានលោកណាទៅទេទៅយកខ្មោចលោកទៅទេវាអត់ដឹងដូចគ្នាត្រង់ចំណុចដឹងហើយបានអាត្មានឹកឃើញពិធីបុណ្យចូលឆ្នាំយើងដែលនិយាយអំពីខ្លឹមសាររបស់ចូលឆ្នាំមកឃើញចំណុចដឹងមួយយកមកសម្ដែងឲ្យញាតិញោមនឹងពិចារណាខ្លឹមសាររបស់ចូលឆ្នាំមាន5យ៉ាងដឹងទេដឹង5យ៉ាងមានអីខ្លះដឹងទេហេទេសមកចាំបាច់សួរអីបើដឹងមុនលោកឯងមកទេសធ្វើអីចាំបាច់ស៊ូស៊ូមានយាយម្នាក់គាត់អាត្មាទៅទេសនាគាត់ថាមិនបាច់ទៅចិត្តលោកហ្នឹងទេទៅក្រោយលោកហ្នឹងតែនៅចិត្តស៊ូរហូតហ្នឹងអីទេញោមនៅចិត្តយើងមានអីមានខ្លាចអីមែនទេញោមចាឆ្នាំអាឆ្នាំដែលធ្លាក់មកដល់ហ្នឹងមិនដឹងរស់ឲ្យស្លាប់ដឹងទេអត់ដឹងទេឃើញណាដឹងទេញោមចឹងចូលឆ្នាំហ្នឹងគឺគួរពិចារណាឯងចូលរហូតមិនដែលឃើញចេញសោះឆ្នាំណាក៏តែចូលឆ្នាំណាក៏តែចូលចូលតាំងដឹងក្តីមកចូលតាំង11 12មកចូលរហូតដល់ចិត្តជាងអត់ឃើញចេញទៅណាចូលរហូតមិនចូលប៉ុណ្ណឹងឯងចូលដល់ថ្ងៃចូលមែនទៀតញោមចូលរហូតជឿអត់ជឿអត់ឥឡូវគាត់តែចូលឆ្នាំធម្មតាទីទៀតចូលឡហើយចូលឡទីទៀតចូលទាំងអស់គ្នាឡហើយគេរួចទេគេរួចតែអត់ចូលឡហ៎អត់រួចទេចុងក្រោយបើមិនដុតកប់ចុងបញ្ចប់បើមិនកប់ដុតញោមចាំទុកហ៎ចាំទុកហ៎ចុងក្រោយបើមិនដុតកប់ចុងបញ្ចប់បើមិនកប់មានតែដុត អ្នកណាយកខ្មោចយើងយកទៅចោលស្អុយចោលកដាស្រែមានទេអត់ទេអត់លុយវាកប់បើខ្មោចចិនកប់គេមានលុយពេកគេកប់ខ្មោចខ្មែរដុតខ្មោចចង្អៀតដីដុតប៉ុណ្ណឹងមែនទេញោមចឹងដែលថាចូលឆ្នាំគឺពិចារណាអាយុរបស់ខ្លួនឯងឧកតកហបតីហ្នឹងគាត់ក៏ពិចារណាអាយុរបស់គាត់ហីព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកច្បាស់ចេះឯងឥឡូវតែនៅមានស្រីអមនេះអមឯនោះនៅសបាយជិះរទេះដើរកំសាន្តតាមសួនសបាយគិតភ្ញាក់ខ្លួនផងព្រះសម្មាសម្ពុទ្ធជាតកោសក្យៈហើយវិខុសង្ឃដើរតាមមកលោកវ័យប្រហែលឯងដែរលោកទៅទ្រទ្រង់នៅកុសលបាននេះចោះឯងហើយមិនក៏នៅវក់វង្វេងជាមួយអំពើបាបទៀតយើងដូចគ្នាពិចារណាសង្ខារដូចគ្នាអញ្ចឹងសង្ខារអាត្មាអញហើយចូលឆ្នាំមកទៀតហើយមិនក៏នៅសបាយភ្លេចនឹកឃើញអញ្ចឹងសបាយជាមួយបៀសបាយជាមួយស្រាណាញោមណោណាញោមណោជាមួយស្រាសបាយហាក់បីដូចខ្លួនឯងឃ្លាតចេញចាកអំពីសេចក្តីស្លាប់អាត្មាឃើញបន់ចូលឆ្នាំម្ដងម្ដងបើគិតពីសបកកំប៉ុងវិញមិនដឹងជាយកទៅណាអស់ទេញោមច្រើនទេច្រើនទេហ្នឹងហើយយើងម្នាក់ម្នាក់សិតតាំងចិត្តដែរចូលឆ្នាំម្ដងសបាយអស់ដៃអាត្មាបើអស់ដៃវាមិនអីទេខ្លាចអស់ក្បាលហ៎ញោមព្រោះអស់ដៃវាមិនអីទេអារឿងដែលសបាយអស់ដៃនោះព្រោះអស់ដៃវាស្រួលទេក្បាលវានៅចូលអស់ក្បាលទៀតគិតមិនចូលឆ្នាំម្ដងគេសបាយអស់ដៃឯនេះអស់តែក្បាលនោះទៀតក្បាលក៏អស់ក្បាលជង្គង់ក៏អស់នឹងចប់មែនទេញោមណោះចូលឆ្នាំដែលប្រពៃណាញោមជួបជុំញាតិមិត្តមេដាបិតាទៅបន់ស្ដាប់ធម៌ប្រសង់ទេសនាចម្រើនមេត្តាដល់គ្នានឹងគ្នាព្រោះការរស់នៅមានតិចតួចណាស់អាចស្លាប់ព្រាត់ប្រាសគ្រប់ពេលវេលាម្យ៉ាងក្មេងឥឡូវច្រើនឈួតមិនសូវជាគ្រោះថ្នាក់ក្រំគ្រាងាប់ច្រើនជាងចាស់ជឿទេជឿទេជឿទៅចេះជឿលេងលេងសិនណាជឿតែនមែនជឿលេងលេងជឿអីក៏ជឿតោះទៅចោះរឿងរបស់ញោមមិនមែនរឿងអាត្មាគ្រាន់តែទេឲ្យជឿសិនណាញោមណាវាជារឿងពិតអញ្ចឹងបើយើងអត់ពិចារណារឿងអាយុរបស់យើងទេសបាយភ្លេចគិតហើយមានអីលេសក់ប្រក់ប៉ាងអាស័យអង្គុយវាយបៀជាមួយក្មេងខ្មែរជិះឡានមកថ្ងៃមិនឃើញអញ្ចឹងអង្គុយដូចមែនតែនញោមអូម៉ាំងម៉ាំងម៉ាំងចាំមើលដល់ពេលម៉ាច់ចូលមកដល់ខ្ពោកម៉ាំងម៉ាំងខ្ពោកតល់ខ្ពោកទៅប្រែតឯនោះញោមបានអីយកទៅឲ្យជួបអត់មានឃើញទេញោមអត់មានហ្នឹងញាតិញោមទាំងអស់ពិចារណាអាយុជីវិតរបស់យើងផងគ្មានថ្ងៃណាមួយដែលថាយើងត្រូវរស់ដល់រហូត200ឆ្នាំអត់មានទេមែនទេញោមក្នុងរោងនេះញោមទាំងអស់គ្នាហ្នឹងប្រកាសជាព្រាត់គ្នានៅក្នុងថ្ងៃណាមួយមិនខានមែនឬមិនមែនមែនឬមិនមែនព្រាត់គ្នាថ្ងៃណាមួយមិនខានតើអញ្ចឹងឯងដែលឲ្យពិចារណាអាយុឧកតកហបតីគាត់ស្ដាប់វិញគាត់ភ្ញាក់ខ្លួនព្រឺបើឯងមិនបានមកស្ដាប់ព្រះត្រង់ហ្នឹងនៅតែសបាយតែដល់ស្ដាប់ព្រះត្រង់ហ្នឹងលែងសបាយចូលឆ្នាំក៏ដូចគ្នាមិនមែនមិនឲ្យញោមសបាយទេប៉ិនសបាយរកវត្តផងសបាយរកបុណ្យផងបើចំពោះបងប្រុសបងស្រីបងប្អូនប្រុសប្អូនស្រីខ្លះគាត់មានបានពេលឯណាទៅវត្តឥឡូវទៅជាប់ការងារហ្នឹងមានពេលណាត្រូវដាក់បាតលោករាល់ថ្ងៃមានពេលឯណាត្រូវសមាទានសិលរាល់ថ្ងៃ គឺមានឱកាសតែពេលហ្នឹងយកបញ្ហាហ្នឹងមកពិចារណាអាយុសង្ខារកាលមុនក្មេងឥឡូវចាស់មែនទេញោមណាដូចលោកយាយសក់អត់មានខ្មៅមតសៃទេសទាំងអស់កាលពីមុនសក់សអញ្ចឹងទេញោមកាល18អត់ទេហើយញោមមាននឹកឃើញកាល18មាននឹកឃើញថាចាំមើលអញតាអាយុចិត្តយកសសុតចឹងហ្មងមានគិតចឹងហ៎មានប្រាថ្នាតែចង់ឲ្យសក់សចឹងទេអត់ទេអត់មានចង់បានហើយចំណាំមកបងប្រុសបងស្រីបងប្រុសប្រុសមើលមុខតាតាទុកបងស្រីស្រីមើលមុខយាយយាយទុកប្អូនប្រុសប្រុសមើលមុខតាតាទុកប្អូនស្រីស្រីមើលមុខយាយយាយទុកមិនដឹងមកពីណាទេមុខនេះនោះមុខរបស់យើងកាលមុនផ្សេងមិនអញ្ចឹងឯងញោមហីតែមើលរូបថតអាថតក៏នៅកំមុំបើមានមើលខុសគ្នាដាច់ណាញោមណាដឹងណាគេឲ្យមកមុខចឹងទៅវិញមែនទេញោមលេងសើចស្ញែងមកចៅយំសឹងមកភូមិស្មានតែមិនមែនយាយវាណាញោមដឹងអីយាយឯងសោះខំតែយំស្មានតែមកពីពិភពណាទៀតវាអត់មានពេលណាត្រូវជួបដូចថ្ងៃហ្នឹងញោមថ្ងៃហ្នឹងស្អែកខាងស្អែកហ្នឹងជួបគ្នារហូតចាពេលដែលជួបហ្នឹងយើងត្រូវតនេពីការងារច័ន្ទដល់ថ្ងៃសុក្រថ្ងៃសៅរ៍ឈប់ថ្ងៃអាទិត្យអត់មានបានធ្វើបុណ្យទេណាថ្ងៃឈប់នោះឆ្លៀតពេលរហូតដល់ពេលផឹកបានផងហ្នឹងមានពេលណាទៅធ្វើបុណ្យតែពេលនេះត្រូវមកជុំគ្នាជួបជុំមេដាបេដាធ្វើបុណ្យជាមួយគ្នាពេលហ្នឹងតែពេលយើងសម្រាប់ឱកាសបំពេញបុណ្យខ្លួនឯងពីមួយថ្ងៃចូលការគ្នាវិញមានពេលណាធ្វើបុណ្យទៀតមែនទេញោមណាចឹងហើយ3 4ថ្ងៃហ្នឹងរូតធ្វើមិនមែន3 4ថ្ងៃហ្នឹងរូតផឹកទេរូតធ្វើមិនមែនរូតអង្គុយលេងទៀតទេរូតធ្វើពេលតែ3 4ថ្ងៃប៉ុណ្ណោះចុះសម្រាប់ជីវិតយើងមួយជីវិតមកទៅហើយហ្នឹងពេលបុណ្យនេះតែ3 4ថ្ងៃហ្នឹងហើយពេលធ្វើបាបរាប់ថ្ងៃភ្លេចហ្នឹងឆ្លៀតដល់ពេលហ្នឹងធ្វើបុណ្យបាននៅដល់ពេលហ្នឹងឆ្លៀតធ្វើបាបទៀតមែនទេញោមមែនមែននឹងនេះទេនេះទេឲ្យពិចារណាមួយទៀតចំណុចទី3ខ្លឹមសារសំខាន់គឺពេលឧទ្ទិសកុសលដល់អ្នកស្លាប់ក៏ពេលហ្នឹងដែរត្រូវនិមន្តព្រះសង្ឃបាំងស្គលត្រូវនិមន្តព្រះសង្ឃសូត្រមន្តត្រូវនិមន្តព្រះសង្ឃឆាន់ធ្វើលក្ខណៈនុបទានឲ្យអ្នកស្លាប់ត្រូវនិមន្តព្រះសង្ឃនឹងដើម្បីបំពេញទានចំពោះអ្នកលះលោកនេះទៅកាន់លោកខាងមុខមែនទេញោមហ៎ចំណុចទី4នោះគឺប្រព្រឹត្តទៅនៅសេរី3ប្រការនៅនឹងមុខនៅនឹងដើមទ្រូងនៅនឹងចុងជើងដែលលោកកំណត់នៅក្នុងកុសលកម្មបត្តិទាំង10ដើម្បីបានសេរីក្នុងមុខនោះវាត្រូវមានវជ័យសុចរិត4យ៉ាងនៅដើមទ្រូងវាត្រូវមានមโนសុចរិត3យ៉ាងនៅនឹងជើងវាត្រូវមានកាយសុចរិត3យ៉ាងទៅបានសេរីមកខ្ជិលទេសណាអានឹងវែងចាំទេសថ្ងៃក្រោយទៀតទៅចំណុចទី5គឺជាអ្នកស្នងតនៅតំណែងដ៏ល្អអំពីបុព្វបុរសដែលលោកបន្សល់ទុកមកគឺជាអ្នកទ្រទ្រង់ប្រពៃណីទំនៀមទម្លាប់ល្អល្អដែលយើងត្រូវរក្សាទុកយ៉ាងណាមិញការពិចារណានៅសង្ខាររបស់យើងគឺដូចគ្នាដល់ព្រមដោយបញ្ញានេះអាត្មាឈៀងចូលមកត្រង់នឹងបន្តិចទៅអាត្មានិយាយចេញពីរឿងនឹងទៀតថាឧគតកហបតីបានស្ដាប់ព្រះសម្មាសម្ពុទ្ធសម្ដែងហើយក៏សម្រេចនៅអនាគាមិបុគ្គលញោមញាតិញោមញាតិញោមស្ដាប់ចប់សម្រេចអនាគាមិបុគ្គលអស្ចារ្យណាស់ញោមធေါ်តែប៉ុណ្ណឹងតាមនិយាយពីរឿងសង្ខារប៉ុណ្ណឹងស្ដាប់ចប់សម្រេចអនាគាមិបុគ្គលចាប់ពីนั้นទៅទៅប្រាប់នាងទាំងអស់ហ្នឹងនាងឯងទៅវិញទៅផ្ទះនាងវិញទៅផ្ទះនៅណាទៅយកទ្រព្យសម្បត្តិអីអញ្ជើញទៅផ្ទះវិញចោះយើងលែងត្រូវការហើយចាប់ពីពេលនោះទៅបំរើជាឧបថាកៈរបស់ព្រះសង្ឃជាអ្នកបំរើព្រះសង្ឃញោមបំរើដល់ប៉ុណ្ណេះបំរើដល់ល្អមិនឲ្យខ្វះទេមិនលោកឆាន់នៅឆាន់ហើយយើងអត់ហ៊ានពាល់ទេខ្លាចដាច់នឹងចាស់ចាស់និយាយចឹង ប្រគេនលោកកំពាល់តែពាល់ដាច់ប្រគេនណាកំប៉ះចេះចេះជាងព្រះទៅទៀតប្រគេនហើយអត់ពាល់ទេខ្លាចដាច់កំប៉ះបាបតែដល់ពេលអាសឡនោះដល់តែ2ម៉ែត្រនោះប្រុងឲ្យលោកកំតិតចេះទៅយកហើយយ៉ាងម៉េចញោមហ៎ញោមមែនទេលោកយាយវិសាខាមិនមែនចឹងទេដល់តែចិត្តលោកឆាន់ទៅទេញោមលោកម្ចាស់ខ្វះអីនៅនោះចង់បាននោះលើកមកប្រគេនលោកអានេះឆាន់អស់ហើយឆាន់ហើយលើកដាក់ទៅនោះអាមិនតាន់ឆាន់ដាក់មកនេះវិញហើយយើងអត់ទេតែប្រគេននេះតែប៉ះដាច់កុំប៉ះចឹងលោកវាអត់ទៅនៅឆ្ងាយអត់ឆាន់កបលបាត់នោះនេះកូនឆាន់តិចតិចទៅក៏លូកដល់ផងឆាន់តិចហើយបើសក់គេមិនកាន់ឲ្យផងគេសើប៉ះកាន់សើដាច់អស់ត្រូវបាត់លោកមិនដឹងចេះពីណាមកប៉ះទៅដាច់ត្រូវបាត់លោកតើឲ្យមើលវិន័យមើលដាច់ប្រគេនទៅហែ7យ៉ាងតើដាច់ប្រគេនហែ7យ៉ាងមិនរឿងអីគាត់ទៅប៉ះចឹងដាច់ប្រគេនដែរមិនមែនទេសាកសួរឲ្យមើលវិន័យឲ្យច្បាស់ចាំយើងថាកុំចេះតែលឺគេថានឹងអត់ប៉ះដែរលោកមិនស្ញែងគ្រប់អង្គណាទៅតម៉ាក់ម៉ាក់នឹងគ្រប់គ្នានឹងអស់លោកលោកអត់ได้ឆាន់តើអញ្ចឹងដល់យើងគិតទេមើលវិន័យអារឿងដាច់ប្រគេនទៅហែ7យ៉ាងបើវិខនឹងឆាន់ឆាន់ទៅយើងមនុស្សខ្ទើយវិញតែនឹងប៉ះទៅវាមិនកើតព្រោះរបស់នោះគឺរបស់វិខប្រែភេទទៅជាភេទស្រីទៅវិញសម័យព្រះវាមានអញ្ចឹងតែយើងមានអីលើកនេះដាក់នេះលើកនេះដាក់នេះមកកុំមកលើកយកទុកខ្លួនឯងអត់គេលោកអាហ្នឹងមកវិបាកឬទេញោមឬអត់គាត់នឹងអញ្ចឹងមកបរាលោកសង្ឃអញ្ចឹងដាក់នេះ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 មិនមែនដូចយើងអត់ហ៊ានប៉ះមកខ្លាចដាច់ទេមិនមែនទេហ្នឹងតើយើងយកមើលវិន័យឲ្យច្បាស់ឡើងវិញឲ្យចាំយើងនាំគ្នាប្រព្រឹត្តបរិបត្តិបន្តទៀតគាត់បានសម្រេចអនាគាមីបុគ្គលនៅក្នុងប្រវត្តិរបស់គាត់មានសម្ដែងពីអតីតជាតិរបស់គាត់កាលអំពីសម័យពុទ្ធពនាមបត្តមុត្តរៈគាត់នឹងបានកើតជាឧបាសកមួយរូបកាលនោះពុទ្ធជាអង្គម្ចាស់បត្តមុត្តរៈត្រាស់ដឹងនៅធម៌ក៏នាំគ្នាចូលទៅស្ដាប់ធម៌គាត់នឹងក៏ទៅស្ដាប់ដែរទៅស្ដាប់ឃើញព្រះសម្មាសម្ពុទ្ធបត្តមុត្តរៈព្រះអង្គទ្រង់ប្រកាសតែងតាំងឧបាសកមួយរូបកំពូលលើឧបាសកទាំងឡាយផ្នែកខាងឧបថាកៈបំរើព្រះសង្ឃនេះគាត់ស្រឡាញ់ស្រឡាញ់អាពេលហ្នឹងណាចង់ឲ្យព្រះសម្មាសម្ពុទ្ធសរសើរលើកដល់កើនឹងដាច់គេផ្នែកខាងបំរើព្រះវិខុសង្ឃដោយឧបាសកហ្នឹងខំបំពេញទានខំធ្វើសិលខំធ្វើសេចក្តីល្អសន្សំបារមីតាំងពីជាតិនោះមករហូតមកដល់ក្នុងសម័យពុទ្ធសមណគោតមបានបង្កើតនៅនឹងហត្ថីក្រៀមបានឈ្មោះថាជាឧគតគេហបតីឧបាសកហើយបានស្ដាប់ធម៌ព្រះអង្គបានសម្រេចអនាគាមិបុគ្គលហើយក៏ព្រះអង្គសរសើរនៅវត្តចេតពុនកណ្ដាលបរិស័ទពនាមភិក្ខុទាំងឡាយឧបាសកនេះគឺជាកំពូលលើអស់ឧបាសកទាំងឡាយផ្នែកខាងជាអ្នកឧបថាកៈបំរើព្រះសង្ឃក្នុងឧបាសកទី6នឹងឯងប្រវត្តិរបស់គាត់មិនបាននិយាយរៀបរាប់ថាស្លាប់ទៅគាត់ទៅណាដោយប្រវត្តិឧគកបតីឧបាសកក្រុងវេសាលីទេថាតកើតសទ្ធាវះមហាព្រំប៉ុន្តែប្រវត្តិរបស់គាត់ក៏មិនបានរៀបរាប់ថាគាត់ស្លាប់ពីមនុស្សទៅគាត់ទៅកើតនៅទីណាដែរតើអនាគាមីបុគ្គលអាចទៅសទ្ធាវះមហាព្រំដូចគ្នាអញ្ចឹងធម៌នេះបានជាគតិដាស់តឿនញាតិញោមដើម្បីពិចារណាហើយលំអោនចិត្តប្រព្រឹត្តទៅដោយដំណើររបស់ឧបាសកឈ្មោះឧគតកបតីឧបាសកដែរសូមអនុមោទនាការសម្ដែងធម៌ចប់ប៉ុណ្ណេះឯងព្រោះមុននឹងបញ្ចប់នៅពធទេសនាខ្ញុំកណាថ្វាយភាពសូមសំណាក់ជាស្រ័យអភ័យទោសការលើកសម្ដែងធម៌មានចំណុចលើសលួសខ្វះខាតយ៉ាងណាយ៉ាងណាសូមមេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះមុននឹងបញ្ចប់ធម៌ទេសនាសូមលើកបុណ្យកុសលបានមានប្រគេនគុណចាស់គ្រប់ព្រះអង្គជួនញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់សូមបាននៅសេចក្តីសុខសេចក្តីចម្រើនជាពិសេសឱកាសឆ្នាំថ្មីនេះសូមញាតិញោមបរិបូរណ៍ដោយសុខភាពល្អអាយុវែងធ្វើបុណ្យថែមទៀតអ្នកអត់ធ្វើបុណ្យសូមឲ្យតាមដំណើររបស់គាត់តែយើងអ្នកធ្វើបុណ្យអាយុវែងមានពេលរស់ធ្វើបុណ្យបន្តទៀតអនុមោទនាអនុមោទនាបុណ្យអនុមោទនា ផលអនុមោទនាអយ៉ាងសង្ឃបិអ្នកសមត្តាពធទេសនាសម្ដែងអំពីប្រវត្តិរបស់អូគតកហបតីបាសកសន្មតតែចប់សង្ខេបខ្លីប៉ុណ្ណេះឯងអេវ៉ាំង។